ទន្ទឹមនឹងការនិមន្តចូលរបស់បរិយាជនប្រសង់គ្រប់អង្គក៏នឹងមានការចូលរួមនៃអង្គការសង្គមស៊ីវិលដទៃទៀតឯណាកញ្ញាធីសវណ្ថាមួយណាអាអ្នកធាត់ឬបังពីមុខនេះអរគុណបាល់នឹងឯកជនគឺយើងបានចាត់ទុកថាជាសម័យប្រជុំនៃគណៈរដ្ឋមន្ត្រីដែលការសម្រេចរៃអង្គប្រជុំនៃវេទិកានោះគឺមានតម្លៃស្មើនឹងសេចក្តីសម្រេចឥឡូវនេះសូមអញ្ជើញប្រតិជនសូមនិមន្តប្រតិជនអញ្ជើញឯកឧត្តមលោកវិទាសូមកុំទើសតល់និយាយត្រង់ត្រង់ជាមួយគ្នាបើក្រន់តែនិយាយអីគេហៅថាភាសាការទូតទេមិនចាំបាច់ទេសូមនិមន្តប្រតិជនមុនបន្តិចច្បាប់ពូញោមនាយករដ្ឋមន្ត្រីមន្ត្រីរាជការអ្នកមុននេការទាំងអស់អង្គការសង្គមស៊ីវិលដែលមានវត្តមានទីនេះខ្ញុំកណាសូមក្រាបថ្វាយបង្គំពួកគ្រូមីគុនខេតឧត្តមមានជ័យមានព្រីច្រើនខ្ញុំកណាសប្បាយចិត្តហើយអ្វីដែលអាត្មាមានឱកាសទីនេះគឺថាជាឱកាសល្អហើយជាលើកទី1ហើយដែលអាត្មាបានឈរចំពោះមុខនាយករដ្ឋមន្ត្រីនិយាយការពិតខ្ញុំនាយករដ្ឋមន្ត្រីមិញថាសូមស្ដាប់ការនិយាយការពិតកុំស្ដាប់ការនិយាយកុហក5ឆ្នាំម្ដងហើយអ្វីដែលខ្ញុំមានប្រសាសន៍អោយអាត្មាកាន់តែចាប់អារម្មណ៍ទៀតនោះគឺថាខ្ញុំទទួលស្គាល់ថាខ្ញុំជានាយករដ្ឋមន្ត្រីល្ងងមិនមែនល្ងងពេកទេខ្ញុំបាទពូប៉ុន្តែភាសានោះធ្វើអោយអាត្មាពេញចិត្តហើយអ្វីដែលអាត្មាចង់ចម្រើនពរខុសពីប្រធានបទបន្តិចនោះគឺថាខ្ញុំនាយករដ្ឋមន្ត្រីនឹងអាត្មាកើតថ្ងៃដូចគ្នាហើយដូចថ្ងៃដូចចំគ្នាទៀតវាអត់ដឹងរឿងវាអត់ដឹងរឿងខ្ញុំកើតថ្ងៃ26សីហាអាត្មា26សីហាដល់ទៅដូរទៅថ្ងៃ4មេសាដូរថ្ងៃ4មេសាដូចគ្នាអត់ដឹងសោះអានឹងអត់ដែលដឹងសោះបងប្អូនប៉ុន្តែស្រាប់តែឆ្នាំ2015 16អាត្មាមើលចំមិនបានដូរថ្ងៃចំគ្នាហ្មងញ៉ាំប្អូនអានឹងរឿងមួយហើយការនិយាយស្ដីអ្វីអ្វីអាត្មាមើលថ្ងៃនេះអាត្មាចាប់អារម្មណ៍ត្រង់យើងមានឧបសគ្គនឹងការការពារព្រៃនេះមិនមែនទូចទេគឺធំដោយសារទូអង្គនេះសហការធ្វើការជាមួយគ្នាមិនយល់ពីបំណងរួមមានបំណងរួមការពារព្រៃដូចគ្នាប៉ុន្តែនិយាយពីទង្វើឆ្ងាយគ្នាឆ្ងាយណាស់ហើយការចូលទៅព្រៃម្ដងបង្កឧបសគ្គជាច្រើនប៉ុន្តែអាត្មាម៉ូដែលរៀបថយទេក្នុងការចូលទៅព្រៃពីព្រោះជាបេសកកម្មហើយអាត្មាសូមចម្រើនពរទៅកាន់ញោមនាយករដ្ឋមន្ត្រីថាយើងមិនទាន់យឺតពេលពេកទេក្នុងការចូលរួមការពៀព្រីតែដល់ពេលហើយដែលយើងត្រូវធ្វើអត់អាចរងចាំពេលណាតទៀតទេហើយអាត្មាបានគិតឃើញស្រុកយើងបើសិនជាយើងអស់ធនធានទៅយើងរងគ្រោះឆ្នាំ2016យើងរងគ្រោះច្រើនណាស់ហើយអាត្មាដើរឈោមមឺឃើញនឹងភ្នែកនៅស្រុកបរៃខ្យល់មោប្រហែលជាកន្លះគីឡូ4ជ្រុងឃើញរូបខ្យល់ហ្មងហើយយើងអត់ដែលឃើញអញ្ចឹងទេញាតិញោមស្រីថាឯគុណខ្យល់ចំផ្ទះខ្ញុំកណ្ណាហើយអាត្មាជួយធ្វើម៉េចមានតែចាំត្រីមកតិះដួលហើយចាំត្រីមដូច្នេះអាយុធនីការដើរភ្លុំផ្សេងដូចញោមមានប្រសាសន៍គ្មាននីទេដល់ពីលវេលាដើរបន្លត់ភ្លើងម្ដងហើយឈប់ទៅអាដើរភ្លុំផ្សេងគ្មាននីត្រឹមមកក្រហមភ្នែកដើរចេញឯងហើយដូច្នេះជាពីលវេលាដែលយើងចូលរួមគ្រប់ភាគីគ្រប់មជ្ឈដ្ឋានយើងអាចធ្វើបានអោយតែយើងស្គាល់គូលំណងរួមឲ្យបើបេះដូងចំហបន្តិចទៅអាចរួមការងារជាមួយគ្នាបានហើយអាត្មាគិតថាយោវេទិកានេះចម្រើនពរដល់អ្នកមុខអ្នកការទាំងអស់ថាបើសិនយើងអាចរួមចំណែកដាំឈើប៉និត60ឆ្នាំទៅមុខទៀតសាលារៀនយើងមន្ទីរពេទ្យយើងវត្តអារាមយើងលែងដើសុំប្រាក់គេហើយព្រោះយើងមានឈើនៅក្នុងវត្ត60ឆ្នាំទៅមុខទៀតយើងអាចប្រើបានពីព្រោះឈើឥឡូវគេថ្លឹងគីឡូដូច្នេះបើយើងដាំបាន500ដើម1000ដើមតាមសាលាចាំបាច់សុំប្រាក់អ្នកណាទៀតប្រើប្រាស់ពីលនេះទៅហើយខែនេះអាត្មាដាំបាន200ដើមនាងនួនបេងកញ្ញូងហើយមួយនលឺអរគុណញោមអភិបាលខេត្តបាត់ដំបងដែលអាត្មាតែងតែស្រឡាញ់ពេញចិត្តជាងគីដែលផ្ដល់ការសហការល្អមានតែមួយគាត់ញោមប្រុសច័ន្ទសុផលអុយតាលឺថាដែលគុណប៊ុតប៊ុនតេញមុនទៅបាត់ដំបងរត់តាមប្រគិនបច្ច័យអាត្មាអត់ដែលយោពេលខ្លះតែរត់ទឿនបានយោមើលរត់មិនទឿនអត់យោឯងអានឹងជារឿងដែលអាត្មាប្រសើរយូរហើយតាំងពីញោមនៅស៊ីមរៀបញោមធ្វើកិច្ចការនឹងពិសេសល្អហើយយើងចង់ឃើញអញ្ចឹងអាត្មាចង់ឃើញរបៀបអញ្ចឹងប៉ុន្តែដោយលេខតំបន់ខ្លះវិញអ
อาตมามวนเต่าดำเชื้อจับนกนองเตียสนะประจุมเรื่องเต่ากาเปียปริจับไอ้ดอกอาตมาเถอะประจำอ้อยเถอะอาตมาเต่าปิงวิ่งเลื่องลื่นล้านโอ้ตันเลียไปลื่นล้านปนัสนะอาตมาอัดครั้งเอ้ปวดนึงเรื่องเมียนเรื่องไอ้เต่าครั้งบ่เขนี่เป็นหลงหวงนะจับได้เต่าให้ดอกให้จับอาตมาใบมงนองประตูเตียสนะกุยกึดกึดเท่าเราเมื่อช่วงได้กูน้อยเมียนเขาไอ้ฝังอ้อยมุมปิงวิ่งสมเอาหาสับติดอาตมาได้ย่อเต้าเอาหนุ่มเมนไอ้ปวดธรรมะบ่เอาหนุ่มท้ายืงรุมคเนี้ยกาเปียปรีหลงนะได้ย่อเอาหนุ่มตะแจงเย็นโยมกาเปียปรีโยมเราเปรียบเฮียท่าอัดได้ได้กุนอัดอ้อยใจนะธรรมะท่านนี่โยมมือเต้าเอาเนี่ยธรรมะตะเซทายืงรุมเนี้ยกาเปียปรีหลงก็ท่าอันหนึ่งอัดบานได้เจยอัดบานนะธรรมะฉบกุยนนุ่งใบหมงบัดเทวีต้องอ้อธรรมะกุยเธอมันดังมันลือได้ธรรมะเดาโมสู้ท่าเจยเอาหนุ่มข้อได้โยมก็ถ้าอ่อนเมียนข้อบ้านเมียนข้ออ้อยทำไมต้องปิงวิ่งต่อมโมปิงวิ่งตุกเอาอ้อยหน่อยหนึ่งเรื่องสามมันสามมันแต่ทำไมบ้านจูบกันร้องโมบ้านปู่มันไว้ปะฮะมันทานเนี่ยนาข้อไอ้เท่ก็ปั้นแต่ริยะปีลกันร้องโมกูลผมน้องรุ่มหรือบ่ายยืงปั้นแต่ยืงเหมือนได้บ้านเดินลือเพลามุยเท้าให้รุ่มเนี่ยเถื่อเลยขนมปีเนี่ยทำไมเบิ้นบาทสมมีตายุโยละเทศได้มันได้บรรทุกทานเนี่ยนาอย่างเนี่ยข้อเต๋ปะฮะละทำไมจีเนี่ยข้อแต่ทำไมเมียนหลัดตะเพียบเธอกายจมูกเงียบโยมบ่ทำไมปฏิยืงเต้ากายยืงต้องออกนี่โยมดึงครุบอาตมาโกนเมงวิปันเนปันแต่เคยยาวิได้เงียบโยมเถอะเต้าอาตมาปิงจัดดึงกำตรูปันแต่สมบัติบาดอ่อยเมียนอภิบาลแค่ดูโยมจันสุพลอาตมาต้องดำเชิญนกบาดตำบองกรุบเลงได้เมียนนารูรึงดำตามจัดเธอเกย์กาตามจัดนกบาดตำบองดำบานปีใบบุญพรำสลาหายยิงเน่าแต่จุกใจปฏิยเมียนใจก็รอได้อาตมาต้องดำไงบุญบานมาโรยดอกเดิมสัตว์แต่เชื่อปนัดให้ไงคางบุกเนี่ยอาตมาต้องดำติดโปรดมาโยลทับบัสลายยืงเมียนปรีกัดปันทอยจอลจูกันตระกัดปันทอยกันดาวกุนเซบันกันเลงชโรกให้ยืงไอ้หกสิบชั่นนำตะมุกติดจะบับปรีเชยยืงอันยานโอยประประบานดออนุพอลบานนะสลาดอโยตเธอสลาลุนเองลวดติงสัมปรีสลาให้เธอสลายล้อเธอจำใบตะส้มนาเด็ดบันไดกรงแต่ยืงสลาเมียนกุนเซสไรกุนเซสร้อยตึกเต้าแต่ทำไมเมียนกันนึกท่าโอเคบ่อนเมียนไอติงหลังสร้อยตึกอาตมาโยไปใจต่อยเมียนไอ้เต้าสหกาเธอปะต่ออันนึงจีเรื่องได้จำใบอวิได้เบิ้นบาตรการยมในโยดนตรีไงเน่เรื่องตะตู้มวยจำบ่บุสมถวยอย่างน้าอ้อยหยาโทธนาหมู่ฐานสหกาปนังใบจุยไอ้ใบดังกอดไอ้ปู่ปู่ธรรมเมียนยันยมปะกินใส่ไอ้ตะเต้ายมรถปะกินยมนี่พอมากระจอบใยนุ่งใบมากระจอบเต้ากรุบบาดอัดใบไอ้ดิปนังอวิได้จำใบผมพอดคือการสหการหล่อยังไอ้เต่าเธอเกิดกาบานบ่ดรามนาการสหการเน่าตะเมียนกำรัดโดยเหล่านี้เปสกะกรรมในกาคาเปียปรียังเน่าตะปราจีระเดลยังอัดจังเคยไงปู่ดอลปีลยังเต่าเธอไอ้มันปู่เรื่องมวยเรื่องมวยติดกันลองโมปมวยแค่นี้กรอยปิญโยมประกาศดะรัฐบาลปรีเชอร์อ้อยโมขนองกระทรวงป่าฐานขนองรัฐบาลปรีเชอร์อัดเสาบานสกรรมไอ้เต๋อโดยสาเกิดเน่าขนองอันตรการมวยทำดังเธอไอ้อันนั้นสมาชิกเตือนคุณเองเหม็นเตอร์เรียกาอ้อยเนี่ยสหกุมปรีลองเตอร์เรียกาปรับรัฐบาลปรีเชิดสเต้ฮูบิเดนสมาติกเกอร์ได้ประหลาดอ้อยปาริธานหน่อยนึงได้ยิงจูบเดียปีลมวยแข่งมวยจังทัศน์คุ้มเวทีกลางไงเนี่ยนึงคล้ายเจี๊ยเพลกกาละอ๋อให้กาจะเจ๊กเนี่ยไงนี่นึงไอ้คล้ายเตอร์เจี๊ยกูลการูมวยให้รุมเนี่ยกาเปียปรีไอ้อคุณยมสายสมัลได้ทัวร์กิจการนี่โยชัดตุกดะให้สมาเจี๊ยเลือกตีมวยให้ได้เคยรัฐมนตรีคางปรีจอดเตอร์ปรีไอ้ตัวแต่โยมจีอดทนเพียกจะเต้าก็เจ้าเต้าปรีได้อันนั้นก็ทำมาเกิมโตรได้ไอ้เรื่องมวยติดโยมเราเมียนทำมาป่วนเราเมียนจำแนกดังเราเมียนโอกาสเฉลิมโยมปตอติดให้โยมในโยรนไตรสหกาประเทศมาทำมาคือท่าปรียืงสั่งทำมาจ้องจำเริญปูจ้องกรอยท่าทำมาสลายแต่ปรีไอ้ก็อดปิงชัดได้แต่ปรียืงปิงชัดปีพุชีอายุชีวิตเจี๊ยดมันนึกยืงเกิดโมเกิดก็ดดเชอหนึ่งเชอสลับตัววิ่งเถือกดำชูหนึ่งเชอดดมอยก่อนหนึ่งเชอโดยฉะนั้นหนึ่งเชียเทียดมวยในชีวิตยังให้ไปยังผมบัดเทียดชีวิตยังอ่อนหนีเบิ้นบาดปนได้ให้เบิ้นบาดมวยติดอวิได้ยังจะชวนรวมเชียดเดินตามเมียเกียปุปุ๊ดคือยังจับเดิมปัญญาเลียบองสมอตรองปัญญากาเปียปรีเลียบองทำมาปูจำในดังปัญญาเยียนบ่อยยังดังใบปุ๊บเฮ็ดปรีสมอตรองดังปรีเชอหนึ่งเชียดบ่อยยังอกุณธรรมสลายปรีเชื่อมกันนะเชื่อมสมอภกุณจมพัวปัญญาคุณบุญบุญติงประชาชนปัจจุบันสังเดกาฉบับหล่อเ
ហើយចំចំណុចដែលយើងបាននឹងកំពុងគិតរួមគ្នាដើម្បីធ្វើសកម្មភាពអំបញ្ញមិញបដិជគុណបានមានសង្កេតការពាក់ព័ន្ធជាមួយនឹងរឿងការខ្វះកិច្ចសហការរឿងនេះបើយោងទៅលើអ្វីដែលបដិជគុណបានមានសង្កេតការមិនត្រឹមតែមិនសហការទេថែមទាំងរារាំងផងហើយរឿងនេះអស់លោកតាមខេត្តនិងមូលដ្ឋាននានាត្រូវស្ដាប់ឲ្យបានការធ្វើសកម្មភាពដែលមិនបំផ្លាញសន្តិសុខជាតិប៉ុន្តែផ្ទុយទៅវិញគឺបាននាំទៅដល់ការរីកលូតលាស់នៃប្រទេសជាតិត្រូវបានលើកទឹកចិត្តខ្ញុំកណ្ដាលខ្ញុំផ្ដល់នៅយោបល់បន្ថែមថាមិនក្រាន់តែកិច្ចសហការប្រជាជនបានបាត់ត្រឹមតែសហការល្អប៉ុន្តែខ្ញុំកណារខ្ញុំឲ្យមតិបន្ថែមទៅលើរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រសិនបើប្រជាជនឬក៏អង្គការក្រៅរដ្ឋាភិបាលណាផ្សេងទៀតត្រូវការកូនឈើដែលយើងមានសួនបដូកូនឈើយ៉ាងច្រើនចាំបាច់ត្រូវប្រគេនឬទុកប្រង់ធ្វើម៉េចឲ្យចូលរួមដាំដើមឈើខ្ញុំកណ្ដាលខ្ញុំថ្ងៃមុននេះតើឲ្យបដើមឈើម្ដើមណានោះគេថាហេបកខោះ Facebook ម្ដើមម៉ានេះទៅមានខមមិនចូលមកដូចជាច្រើនដែរគេសរសើរប៉ុន្តែមានមួយថាដូចលបព្រោះជាប្រមាណឆ្នាំមុនដែរគុណកណាខ្ញុំជឿជាក់នៅនៅកំពង់ឆ្នាំងកណាខ្ញុំដាំដើមឈើមកដើមនៅសាលាណាព្រៃខ្មែរនៅសាលាព្រៃខ្មែរឥឡូវវាសឹងចិត្តមកអោបហើយវាមកអាហ្នឹងតែ30ឆ្នាំទៀតធ្វើទូងោបានទេគុណធ្វើទូងោបានយ៉ាងទេភារកិច្ចដាំដើមឈើបើសិនជាមិនក្រន់តែត្រូវសហការការពារនោះទេប៉ុន្តែបើសិនមានអង្គការក្រៅរដ្ឋាភិបាលឬសង្គមស៊ីវិលណាត្រូវការកូនឈើក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលទទួលបន្ទុកក្នុងការបដូកូនជើនេះក៏បីត្រូវបានផ្ដល់ហើយលើកទឹកចិត្តឲ្យមានការដាំដើមឈើយ៉ាងភារកិច្ចរបស់យើងនៅពេលនេះមកខាងការពារតែមកខាងទៀតត្រូវដាំបំពេញបន្ថែមអរគុណប្រជាជនហើយប្រជាជនបានមានសង្កេតការមកឃ្លាចំចំណុចណាស់ដែលខ្ញុំកណារខ្ញុំបាននិយាយថាយើងបានសេះបានចេញពីក្រោលយើងចាប់វាត្រឡប់មកវិញប៉ុន្តែបើយើងគ្មានយន្តការជាក់លាក់គឺនឹងទៅទៀតហើយយើងប្រជាជនបានមានសង្កេតការបាញ់មិញថាមិនតន់ហួសពេលទេតែដល់ពេលត្រឹមទៅណាស់យើងធ្វើអត់តន់យឺតពេលទេបើយើងប្រឹងទាំងអស់គ្នាគម្របព្រៃឈើរបស់យើងនឹងកើនឡើងក្នុងនោះពេលនេះខ្ញុំកណារខ្ញុំគិតថាប្រហែលជាមានមនុស្សជេរប៉ុន្តែ5ឆ្នាំឬ10ឆ្នាំទៀតអាចនឹងមានមនុស្សទៅសើទៅវិញដាប់កញ្ញាធីសវណ្ណថាបន្តិចកញ្ញាចាប់អារម្មណ៍យ៉ាងម៉េចក្នុងឋានៈជាប្រធានអង្គការមួយណាអាឡូចាជាបឋមនាងខ្ញុំសូមគោរពនិងគោរពទៅដល់សម្តេចដែលជានាយករដ្ឋមន្ត្រីនិងក៏ដល់ឯកឧត្តមលោកជំទាវទាំងអស់ក៏ដូចជាអំពូមីងដែលជាប្រធានអង្គការនឹងទូនីតិអ្នកពាក់ព័ន្ធនឹងបរិស្ថាននានាហើយក៏សូមគោរពថ្វាយបង្គំដល់បដិជនគ្រប់ប្រអង្គដែលបានចូលរួមនៅក្នុងថ្ងៃនេះអឹមតកតងនឹងបញ្ហាបឋានដែលខាងនាងខ្ញុំតែងតែជួបកន្លងមកហ្នឹងដូចជាបញ្ហាប្រៃឈើហ្នឹងគឺដូចជាក់ស្ដែងនាងខ្ញុំធ្លាប់ទៅតំបន់អរ៉ែងហើយតកតងនឹងចំណុចហ្នឹងខ្ញុំ
ក្នុងនាមខ្ញុំជាយុវជនខ្ញុំគិតថាដើម្បីឲ្យប្រៃឈើគង់វងតរតែយុវជនទាំងអស់ពលរដ្ឋទាំងអស់គាត់គិតគាត់ឆ្លាញ់ទាំងអស់គ្នាការពារទាំងអស់គ្នាកុំឲ្យគាត់គិតថាទួលនីតិការពារប្រៃឈើជាទួលនីតិរបស់អាជ្ញាធររដ្ឋាភិបាលឬក៏អង្គការខ្ញុំចង់ឲ្យរដ្ឋាភិបាលមានគោលនយោបាយឬក៏ការលើកទឹកចិត្តបរិញ្ញដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដូចជាគាត់នៅតាមតំបន់ប្រៃឈើជាក់ស្ដែងដូចជានៅតំបន់អរ៉ែងគឺឃើញថាផ្លូវចូលទៅហ្នឹងគឺរៀងពិបាកបន្តិចអញ្ចឹងឲ្យពលរដ្ឋគាត់អត់សូវមានដឹងព័ត៌មានឯហើយតកតងនឹងបញ្ហាជីវភាពរស់នៅរបស់គាត់ហ្នឹងគឺគាត់ទទួលផលបានមកពីប្រៃឈើហើយដំបូងឡើយហ្នឹងទទួលផលធម្មតាទេគាត់ទៅបេះសំរងបេះអីទេប៉ុន្តែបេះយូយូបាយកណិតខ្ជិលកាប់ទាំងដើមយកតែម្ដងហើយតកតងនឹងបញ្ហាប្រៃឈើដែលបាត់បង់ហ្នឹងអត់បាច់ចាំមើលណាឆ្ងាយទេគឺខ្ញុំឃើញជាក់ស្ដែងគឺពលរដ្ឋនៅក្នុងតែម្ដងដែលគាត់ជាអ្នកកាប់គាត់កាប់ម្ដងបន្តិចម្ដងបន្តិចអញ្ជូនទៅលក់ឲ្យអ្នកឈ្មោះឈើធំធំហើយនៅពេលដែលចំណុចនេះខ្ញុំឃើញមួយដែរគឺអាជ្ញាធរគឺចាប់ក៏ខុសមិនចាប់ក៏ខុសដោយសារអីពេលដែលគាត់ចាប់អ្នកដែលដឹកឈើពលរដ្ឋធម្មតាហ្នឹងទៅនាំគ្នាគេយកនាំគ្នាយកមកផុសផ្សាយថាអ្នកដឹកធំធំអត់ចាប់ចាប់តែពលរដ្ឋដែលដឹកទីងទួចទីងទួចដល់ចាប់ធំហ្នឹងក៏ថាទៀតអញ្ចឹងទៅចំណុចអស់ហ្នឹងគឺអ្វីដែលអាចធ្វើបានខ្ញុំចង់ឲ្យរដ្ឋាភិបាលក៏អង្គការទាំងអស់យកចិត្តទុកដាក់ដល់ពលរដ្ឋនៅតំបន់នោះផ្ទាល់តែម្ដងទី1បញ្ហារឿងផ្លូវទី2បញ្ហារឿងកសិកម្មព្រៀនគាត់ឲ្យគាត់រកស៊ីបែបកសិកម្មវិញដាំបន្លែឬក៏ចិញ្ចឹមសត្វផ្សេងផ្សេងដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារគាត់ក្រៅពីការទទួលផលពីប្រៃឈើអាហ្នឹងជាចំណុចផ្ទាល់តែម្ដងនៅពេលដែលពលរដ្ឋទាំងអស់គាត់ឈប់ទទួលផលពីប្រៃឈើគាត់រកស៊ីខ្លួនគាត់គាត់នឹងចាប់ផ្ដើមស្រឡាញ់ប្រៃឈើហើយប៉ុន្តែកន្លងមកបើសិនជាខ្ញុំដូចជាសួរគាត់ផ្ទាល់តែម្ដងសួរថាហេតុអីបានគាត់ប្រជាជននៅហ្នឹងគាត់ថាគាត់ស្រឡាញ់ព្រៃឈើប៉ុន្តែគាត់សម្លាប់សត្វព្រៃគាត់កាប់ព្រៃឈើគាត់ថាឲ្យរកស៊ីអីមិនដឹងរកស៊ីអីមានតែកាប់ឈើព្រោះឈើបានថ្លៃដល់អញ្ចឹងទៅមានតែពលរដ្ឋអ្នកកាប់អញ្ចឹងអាជ្ញាធរក៏ពិបាកចាប់គាត់ដែរអញ្ចឹងតកតងនឹងចំណុចអរ៉ែងគឺខ្ញុំក៏ធ្លាប់ស្នើក៏ដូចជារិះគន់អញ្ចឹងអ្វីដែលជាចំណុចដែលខ្ញុំចង់រិះគន់ហ្នឹងគឺចំណុចគោលដៅដែលខ្ញុំចង់បានគឺចង់ឲ្យរដ្ឋាភិបាលគាត់លើហើយក៏ដូចជាថ្ងៃនេះមានឱកាសដែរសម្ដេចបានបើកវេទិកានឹងមកដើម្បីឲ្យខ្ញុំជាយុវជនក៏ដូចជាអង្គការពាក់ព័ន្ធដទៃទៀតបានមកជុំគ្នាអញ្ចឹងឲ្យពួកខ្ញុំអាចលើកជាមតិយោបល់និងការឃើញជាក់ស្ដែងហើយពីការទទួលមតិយោបល់និងការដឹងពីប្រជាពលរដ្ឋនៅតំបន់នោះផ្ទាល់តែម្ដងអញ្ចឹងតកតងនឹងតំបន់អរ៉ែងគឺថាខ្ញុំធ្វើទេសចរមកហ្នឹងគឺចង់ឲ្យយុវជនទាំងអស់គាត់ទៅស្គាល់តំបន់អរ៉ែងគាត់ទៅលេងអញ្ចឹងឧទាហរណ៍ថាមានទេសចរមានអ្នកទៅលេងព្រៃឈើច្រើនអញ្ចឹងអ្នកកាប់ឈើក៏ពិបាកកាប់ដែរអត់ហ៊ានកាប់អញ្ចឹងជាចំណុចមួយប៉ុន្តែដោយសារកត្តាដែលពិបាកហ្នឹងគឺផ្លូវទៅអរ៉ែងផ្លូវថ្នល់ជាធំធំហ្នឹងគឺស្អាតហើយប៉ុន្តែផ្លូវចូលទៅស្រុកអីហ្នឹងដូចរៀងពិបាកឲ្យទៅអរ៉ែងហ្នឹងផ្លូវតែ18គីឡូទេប៉ុន្តែបើជីកចាប់ពីម៉ោង 2:10 ដល់ម៉ោង 3 អីម៉ោង 4 អីបានដល់ហើយបើខែភ្លៀងចេះទៀតគឺទៅអត់កើតតែម្ដងជាក់ស្ដែងដូចខ្ញុំទៅហ្នឹងជួលម៉ូតូរបស់អ្នកភូមិពេលខ្លះគ្រាន់តែមិនពេលខ្លះដូចមានរូបថតជាភ័ស្តុតាងទៀតគ្រាន់តែដឹកតារ៉េនអោបតារ៉េនមួយមកពីអរ៉ែងសរុំកសែងឲ្យដួលកប់ផុកអញ្ចឹងពេលខ្លះសកាត់លើតារ៉េនហ្នឹងទៀតពិបាកអញ្ចឹងតកតងនឹងបញ្ហាផ្លូវហ្នឹងគឺជាចំណុចអញ្ចឹងឲ្យខ្ញុំក៏បីមិញបើយោងតាមសម្ដេចបានក៏បានហៅខ្ញុំថាចៅដែរអញ្ចឹងខ្ញុំក៏សូមនិយាយហៅថាសូមអនុញ្ញាតហៅថាលោកតាតែម្ដងចាចាអញ្ចឹងបងអញ្ចឹងក្នុងនាមខ្ញុំជាចៅក៏សូមស្នើសុំទៅដល់លោកតាឲ្យជួយផ្លូវទៅខាងអរ៉ៃហ្នឹងគឺមួយខ្សែ18គីឡូម៉ែត្រខ្ញុំវាស់រហូតហ្នឹងហើយក៏វាស់ហ្នឹងវាស់ទុកសង្ឃឹមថាថ្ងៃណាមួយបានសុំឬបានស្នើអញ្ចឹងវាស់ទុករហូតអញ្ចឹងផ្លូវនៅហ្នឹងគឺ18គីឡូម៉ែត្រហើយបើបានផ្លូវហើយខ្ញុំក៏សូមស្នើមួយទៀតគឺស្ពានដោយសារនៅតំបន់អរ៉ៃហ្នឹងគឺមានភូមិមួយភូមិថ្មដូនពៅគឺដាច់ដីឡែកពីគ្នាអញ្ចឹងតកតននឹងកន្លងមកខ្ញុំធ្លាប់បានទៅសង់ប្រគុណទៅអីនៅអរ៉ែងហ្នឹងគឺដោយសារអីគឺខ្ញុំទី1ខ្ញុំចង់ឲ្យប្រជាពលរដ្ឋធ្វើដងឲ្យគាត់ចង់ឲ្យគាត់មានទឹកប្រើប្រាស់ឲ្យគាត់ងាយស្រួលក្នុងគាត់ក្នុងការដែលគាត់ដាំដំណាំផ្សេងផ្សេងហើយតកតងនឹងប្រគុណអនាម័យហ្នឹងគឺពិបាកធ្វើមែនតើដូចខ្ញុំនិយាយអញ្ចឹងគឺផ្លូវពិបាកមែនតើតាធ្វើប្រគុណមួយលូទិញតែ40,000ទេពីខេត្តកោះកុងប៉ុន្តែថ្លៃឡានដឹកទៅគឺ160ដុល្លារណោះដឹកមិនស្រួលបែកអស់ទៀត
ចាអញ្ចឹងគឺថាវេទនាអញ្ចឹងហើយតកតងនឹងចំណុចអស់ហ្នឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលក៏ដូចជាអង្គការទាំងអស់ពន្យល់ឲ្យពលរដ្ឋហើយជួយជ្រោមជ្រែងឲ្យគាត់មានជីវភាពមួយសមរម្យហើយឲ្យគាត់ជាអ្នកមូលដ្ឋានហ្នឹងគោរពឲ្យគាត់ស្រឡាញ់ប្រៃឈើទាំងអស់គ្នាតែម្ដងបានការពារកើតបើឡែងតែចាំអង្គការម្នាក់ពីរនាក់ឬក៏ដាច់គុណទៅពំពោះដើមឈើរហូតហ្នឹងគឺអត់អស់ទេតើតែប្រជាពលរដ្ឋទាំង15លាននាក់គាត់ស្រឡាញ់ប្រៃឈើទាំងអស់គ្នាហើយគាត់គិតថាប្រទេសកម្ពុជានេះគឺជារបស់គាត់ទាំងអស់គ្នាហើយវាជាកាតព្វកិច្ចរបស់ពួកគាត់ទាំងអស់គ្នាចានឹងជាមតិយោបល់របស់ខ្ញុំហើយបើតកតងនឹងមន្ត្រីមូលដ្ឋានវិញខ្ញុំបានឃើញផ្ទាល់ដូចជាជាក់ស្ដែងបើនិយាយពីកង់ត្រូលនៅតាមផ្លូវវិញអត់មានចាប់ឡានដឹកឈើនឹងទេឬក៏អីទេគាត់លូកយកលុយហ្មងហើយទៅបាត់តែមិនមែនទាំងអស់ទេមួយចំនួនប៉ុន្តែក៏មានមន្ត្រីមួយចំនួនទៀតគាត់ខិតខំប្រឹងប្រែងធ្វើការរហូតដល់មន្ត្រីខ្លះទៀតនឹងខ្លះទៀតគាត់និយាយទៀតខ្ញុំទៅជាក់ស្ដែងដូចនៅខាងខេត្តកំពង់ធំកាលហ្នឹងទៅព្រៃឡង់ដែរគឺខ្ញុំចូលទៅជួបមន្ត្រីខាងរដ្ឋបាលព្រៃឈើតែម្ដងខ្ញុំបានសួរគាត់ថាពូមិនឈើគេចេះការភ័យគេដឹករហូតអញ្ចឹងហើយពូអត់ទៅល្បាតព្រៃគេថាអត់មានលុយចាក់សាំងទេអត់ទៅផងហើយគ្នាតិចពេកអញ្ចឹងតេតងគោលកំណត់ខ្ញុំគិតផ្ទាល់តែម្ដងហើយតាមិញឲ្យនិយាយត្រង់ខ្ញុំនិយាយត្រង់ដែរហើយខ្ញុំគិតថាបើគាត់ជាមន្ត្រីមូលដ្ឋានការពារព្រៃឈើអភិរក្សព្រៃឈើហើយគាត់អត់មានលទ្ធភាពទៅការពារព្រៃឈើខ្ញុំគិតថាគាត់ទៅរត់ម៉ូតូដុបឬក៏ទៅលក់ដឹកអំពៅល្អជាងកំណត់របស់ខ្ញុំហើយអត់ដឹងថាគាត់នឹងមានប្រាក់ខែដឹងគាត់យកទៅណាពេលខ្លះទៀតនៅតាមមូលដ្ឋានថ្នាក់ក្រោមនឹងគឺជាចំណុចសំខាន់អញ្ចឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលដែលបានចេញគោលនយោបាយល្អល្អហើយប៉ុន្តែអ្នកអនុវត្តនឹងគឺអ្នកនៅតាមមូលដ្ឋានផ្ទាល់តែម្ដងអញ្ចឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលគឺអនុវត្តគោលនយោបាយនឹងល្អហើយប៉ុន្តែសូមឲ្យយកចិត្តទុកដាក់មន្ត្រីថ្នាក់ក្រោមបន្ថែមទៀតហើយបើគាត់មើលទៅថាមិនកើតទេខ្ញុំធ្វើវេទិកាកន្លងមកពលរដ្ឋអីខ្ញុំសួរថាបើមន្ត្រីណាខុសល្មមអីពលរដ្ឋគ្រប់គ្រងគាត់កែប្រែអត់អញ្ចឹងពលរដ្ឋទេដៃគាត់ចង់ឲ្យមន្ត្រីកែប្រែណាជាក់ស្ដែងទឹកចិត្តពលរដ្ឋប៉ុន្តែបើអ្នកណាខុសអីមើលទៅខ្លាំងដែរខ្ញុំគាត់ថាដកចោលដាក់អ្នកថ្មីដែលមានលទ្ធភាពគឺល្អប្រសើរចា៎ហើយតកតងចំណុចហ្នឹងក៏អត់អាចបន្ទោសទៅដល់រដ្ឋាភិបាលឬក៏បន្ទោសដល់មន្ត្រីអាជ្ញាធរទាំងស្រុងដែរជាក់ស្ដែងទៀតបញ្ហាអ្នកការពារបឋានមួយចំនួនគាត់ធ្វើលើសដែនរបស់គាត់ពេលខ្លះហ្នឹងគាត់ក្នុងចិត្តគាត់គឺយកសមត្ថកិច្ចនឹងជាសត្រូវតែម្ដងពេលខ្លះទៀតគាត់ចោះទៅតាមមូលដ្ឋានអញ្ចឹងទៅគាត់ដាក់លិខិតអត់ដាក់លិខិតអីគេទេគាត់ទៅឆៅតែម្ដងហើយពេលខ្លះទៀតគាត់និយាយលើសគាត់បើលើសខ្លះអីខ្លះហើយខ្លះទៀតទួលនីតិគាត់មិនមែនទៅចាប់សឡង់ទៅចាប់អីគេបូមខ្សាច់ហ្នឹងទេតែគាត់ឡើងទៅខាត់គេទៅខាំងគេអញ្ចឹងទៅដល់ពេលគេចាប់ទៅគាត់លើកទៅរឿងផ្សេងថាដោយសារតែគាត់ស្នេហាប្រៃឈើគេចាប់ខ្លួនអាហ្នឹងជាចំណុចមួយដែរអញ្ចឹងខ្ញុំចង់ស្នើទាំងរដ្ឋាភិបាលទាំងមន្ត្រីពាក់ព័ន្ធក៏ដូចជាសកម្មជនបដិឋានទាំងអស់ឲ្យស្រឡាញ់ប្រៃឈើយើងហើយឲ្យសុទ្ធតែចិត្តទាំងអស់គ្នាហើយបើរឿងនយោបាយគឺជារឿងផ្សេងឆន្ទៈរៀងខ្លួនទាំងអស់គ្នាប៉ុន្តែសូមឲ្យយកបញ្ហាមនុស្សធម៌បរិស្ថានការស្រឡាញ់ប្រទេសជាតិហ្នឹងគឺរួមគ្នាសាមគ្គីគ្នាធ្វើទាំងអស់គ្នាហើយសម្រាប់ខ្ញុំផ្ទាល់តែម្ដងគឺមូលហេតុដែលខ្ញុំចង់សុំផ្លូវពីតានឹងដែរដោយសារតែខ្ញុំចង់ឲ្យប្រៃឈើហ្នឹងក្លាយជាតំបន់ទេសចរនៅពេលដែលឧទាហរណ៍ថានៅតំបន់អរ៉ែងកន្លងមកហ្នឹងខ្ញុំបានធ្វើទេសចរច្រើនដែរ5 6 7ដងហ្នឹងគឺម្ដងបាន200នាក់ម្ដងបាន100នាក់ជាងអីទៅតាមអាកាសធាតុដែរបើផ្លូវពិបាកគឺអត់ហ៊ានយកច្រើនទេដោយសារតែរពិបាកឲ្យជួលម៉ូតូពីពលរដ្ឋព្រោះតែម៉ូតូគាត់ហ្នឹងជិះគ្មានបានប៉ុន្មានទេជ្រូកច្បាក់ជ្រូកខ្ចៅអីពេញទៅហ្នឹងដោយសារតែផ្លូវអរ៉ែងហ្នឹងផ្លូវភ្នំឲ្យពិបាកអញ្ចឹងបើបានតាផ្ដល់ផ្លូវឲ្យហើយនឹងស្ពានគឺក្នុងនាមឆន្ទៈខ្ញុំជាយុវជនខ្ញុំនឹងនាំទេសចរទៅឲ្យបានច្រើនទៀតដើម្បីឲ្យគាត់ទៅលេងប្រៃឈើហើយគាត់ទស្សនកិច្ចប្រៃឈើតែម្ដងហើយបើអាចដូចតានិយាយមិញអញ្ចឹងមានកូនឈើច្រើនណាអញ្ចឹងខ្ញុំចង់សុំឲ្យតាក៏ដូចជាមន្ត្រីទាំងអស់នាំគ្នាទៅលេងដូចជាទៅលេងអរ៉ែងទៅលេងប្រៃឡង់ហើយនាំគ្នាបង្កើតកម្មវិធីដែលអាចឲ្យពលរដ្ឋធម្មតាចូលរួមទាំងអស់គ្នាយើងទៅដាំកូនឈើទាំងអស់គ្នាហើយថែរក្សាទាំងអស់គ្នាទៅគង់វង្សយូរអង្វែងអ្នកខាត់ចេះតែខាត់អ្នកកាប់ចេះតែកាប់គឺអត់កើតទេហើយដល់ពេលអាជ្ញាធរវិញអង្គុយចាំតែខុសរហូតឥឡូវគឺពលរដ្ឋមើលឃើញគាត់គឺខុសរហូតអញ្ចឹងចំណុចហ្នឹងសម្រាប់ខ្ញុំក៏មើលទៅឃើញថាយុត្តិធម៌ដែរចំណុចពេលដែលគាត់ចាប់អ្នកដឹកតិចក៏គេថាចាប់អ្នកដឹកច្រើនក៏គេថាដល់ពេលអញ្ចឹងខ្ញុំក៏ពិបាកដែរអញ្ចឹងខ្ញុំចង់ឲ្យពលរដ្ឋទាំងអាជ្ញាធរទាំងអស់បើកចិត្តឲ្យទូលាយទាំងអស់គ្នាហើយត្រូវចាំច្បាស់ដឹងថាគោលដៅយើងចង់អីគឺគោលដៅខ្ញុំដែលនិយាយនេះក៏មិនមែនថានិយាយដើម្បីឲ្យតបានរិះគន់រដ្ឋាភិបាលឬក៏រិះគន់មន្ត្រីឯងកោដដៃនេះចង់ឲ្យគាត់ដឹងនៅចំណុចខ្វះខាតរបស់គាត់ហើយយើងឲ្យគាត់ចូលរួមទាំងអស់គ្នាបើកចិត្តទូលាយទាំងអស់គ្នាធ្វើទាំងអស់គ្នាហើយបើជាក់ស្ដែងសមិទ្ធផលដែលខ្ញុំបានឃើញខ្ញុំស្នើសុំផ្លូវនេះមិនមែនថាអូនិយាយចឹងថារដ្ឋាភិបាលធ្វើផ្លូវមកកណ្ដោមើលអត់ឃើញទេឃើញតែផ្លូវអរ៉ៃ8 10គីឡូដែលពិបាកហ្នឹងនិយាយទៅចំណុចហ្នឹងអញ្ចឹងតាក់តងនឹងចំណុចហ្នឹងខ្ញុំក៏សូមតសើ
ដល់រដ្ឋាភិបាលដែលបានធ្វើផ្លូវជាតិខ្ញុំឃើញចាក់ស្ដែងច្រើនផ្លូវជាតិដូចផ្លូវជាតិលេខ6ឥឡូវផ្លូវភ្លូហើយមានសួននៅកណ្ដាលទៀតអញ្ចឹងឃើញថាស្រួលហើយផ្លូវផ្សេងផ្សេងទៀតឃើញថាធ្វើច្រើនអញ្ចឹងសម្រាប់ខ្ញុំដែលយុវជនខ្ញុំគាត់ថាការអភិវឌ្ឍមិនមែនថាយើងចេះតែនិយាយចេះតែបានទេអ្នកនិយាយប្រហែលជាងាយស្រួលប៉ុន្តែចាក់ស្ដែងដូចតាក៏ដូចជាមន្ត្រីទាំងអស់ដែលធ្វើខ្ញុំដឹងថាជួបការលំបាកច្រើនដូចបញ្ហាផ្លូវហ្នឹងរដ្ឋាភិបាលប្រកាសជាចង់បានកិត្តិយសធ្វើផ្លូវឲ្យបានទាំងអស់ប៉ុន្តែធ្វើផ្លូវមិនមែនអត់អស់លុយណាអស់លុយច្រើនអញ្ចឹងតេតងចំណុចហ្នឹងខ្ញុំឃើញថារដ្ឋាភិបាលក៏មិនមែនគួយលេងដែរគឺឃើញថាផ្លូវគឺបានស្អាតច្រើនមែនទែនអញ្ចឹងខ្ញុំក៏សុំទៀតស្អាតប៉ុណ្ណឹងហើយគឺអត់ទាន់គ្រប់គ្រាន់ទេខ្ញុំសុំឲ្យតាមផ្លូវតាមភូមិតាមអីផ្សេងផ្សេងឲ្យសុំឲ្យថ្នាក់ក្រោមអីហ្នឹងគាត់យកចិត្តទុកដាក់ឲ្យធ្វើឲ្យបានច្រើនបន្ថែមទៀតដើម្បីឲ្យពលរដ្ឋហ្នឹងគាត់ងាយស្រួលហើយបញ្ហាដែលខ្ញុំលើកឡើងមិញហ្នឹងគឺបញ្ហាតេតងនឹងការបំរៀនប្រជាជនតាមតំបន់ព្រៃឈើដែលតំបន់ឆ្ងាយឆ្ងាយដែលគាត់ពិបាកមិនដឹងថាធ្វើស្រែមិនហ្នឹងគឺដោយសារតែព្រៃឈើទាំងអស់ជាងគាត់ដឹងថាធ្វើស្រែមិនអញ្ចឹងចង់ឲ្យថាបញ្ហាសំខាន់សម្រាប់ប្រជាកសិករគឺបញ្ហាទីផ្សារទីផ្សារល្អហើយប៉ុន្តែឈ្មួញកណ្ដាលគឺគាត់ខូចអ្នកខ្លះហ្នឹងពេលមានរបស់តិចអញ្ចឹងទៅពេលមានតំណែងតិចអញ្ចឹងគាត់ទិញថ្លៃពេលពលរដ្ឋផ្អើនាំគ្នាដាំច្រើនធ្វើច្រើនអញ្ចឹងទៅគាត់តម្លាក់ថ្លៃគាត់ថាទីផ្សារអត់មានអត់ទិញទេអញ្ចឹងឲ្យធ្វើឲ្យពលរដ្ឋហ្នឹងបាក់ទឹកចិត្តអញ្ចឹងឲ្យគាត់អត់ចង់ដាំដំណាំអីទៀតទេមួយមួយបាយកណិតតែរកតកាប់ឈើតែប៉ុណ្្នឹងឯងអញ្ចឹងអាហ្នឹងជាចំណុចដែលបញ្ហាដែលខ្ញុំចង់លើកឡើងឲ្យខ្ញុំក៏តសារដែរនៅពេលដែលមានកំណែតម្រង់ល្អល្អជាច្រើនកំពុងតអនុវត្តមានការផ្លាស់ប្ដូរគណៈរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីផ្សេងផ្សេងឲ្យសម្រាប់ខ្ញុំគាត់ថាសម្រាប់សកម្មជនបរិស្ថានដែលចូលរួមនៅទីនេះទាំងអស់គាត់ធ្វើមែនទាំងខ្ញុំទាំងគេគឺអ្នកណាក៏ស៊ីចូលដូចតែគ្នាអញ្ចឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលលើកទឹកចិត្តទៅដល់សកម្មជនដូចជាមានការផ្តល់រង្វាន់ឬក៏មេដាយកិត្តិយសលើកទឹកចិត្តដល់ពួកគាត់ដើម្បីឲ្យពួកគាត់មានកិត្តិយសថាក្នុងនាមខ្លួនឯងជាអ្នកការពារប្រៃឈើគឺទទួលបានការយកចិត្តទុកដាក់និងលើកទឹកចិត្តពីរដ្ឋាភិបាលអាហ្នឹងគឺជាចំណុចសំខាន់ដើម្បីការផ្តល់ភាពកក់ក្តៅទៅដល់ទឹកចិត្តដល់ពួកគាត់អ្នកដែលខិតខំប្រឹងប្រែងធ្វើទាំងអស់គ្នាអញ្ចឹងនៅពេលដែលមានការលើកទឹកចិត្តច្រើនគឺយុវជនទាំងអស់គាត់ចាប់ផ្ដើមគាត់ឃើញអ្នកខ្លះទៀតពេលដែលខ្ញុំនាំទៅរ៉ែងហ្នឹងពេលខ្លះគាត់អត់ហ៊ានថតរូបទេដឹងគាត់គិតមិនខ្ញុំមកដឹងថាមិនឲ្យគាត់ខ្លាចនឹងខ្លាចស្អីឯងប៉ុន្តែគាត់ប្រហែលជាគាត់គិតតែខ្លួនគាត់អញ្ចឹងហើយគាត់ក៏មានអារម្មណ៍ថាអត់ហ៊ានបង្ហាញអត់ហ៊ានអីប៉ុន្តែសម្រាប់ចិត្តខ្ញុំខ្ញុំគិតថាការការពារប្រៃឈើហ្នឹងគឺអត់មានអីខុសទេប៉ុន្តែដោយសារតែចំណុចមួយដែលជាចំណុចសំខាន់ក៏ជាផលវិបាកដល់រដ្ឋាភិបាលនិងមន្ត្រីដែលខិតខំប្រឹងប្រែងធ្វើការដែរដោយសារតែការផ្សព្វផ្សាយព័ត៌មានមួយចំនួនបណ្ដាញសង្គមមួយចំនួនបើសម្រាប់ខ្ញុំអ្នករិះគន់គឺខ្ញុំអត់ដែររិះគន់ដោយថាផ្កាប់មុខហួហែទេហើយពេលខ្លះទៀតអ្នកខ្លះខ្ញុំឃើញជាក់ស្ដែងមែនគឺថាគាត់រិះគន់រដ្ឋាភិបាលមិនដឹងចិត្តគាត់ចង់បានអីបើសម្រាប់ចិត្តខ្ញុំក៏ដូចជាអ្នកធ្វើមួយចំនួនទៀតគឺរិះគន់យើងរិះគន់ដើម្បីឲ្យមានការកែតម្រូវប៉ុន្តែអត់មានទេជនខ្លះគេខំធ្វើការអញ្ចឹងទៅគាត់យករុកផ្សេងខ្លែងខ្លាយពីប្រទេសគេមកផ្សព្វផ្សាយធ្វើអញ្ចឹងហើយខ្ញុំយល់ថាមន្ត្រីដែលខំប្រឹងប្រែងធ្វើការប្រកាសជាបាក់ទឹកចិត្តអញ្ចឹងចំណុចហ្នឹងក៏ជាចំណុចសំខាន់ដែរខ្ញុំចង់ឲ្យខាងផ្នែកមន្ត្រីពាក់ព័ន្ធទាំងអស់យកចិត្តទុកដាក់កុំឲ្យជនដែលខលខូចតែងតែបង្ហោះផ្សាយចោតប្រកាន់អ្នកដតីបំផ្លាញកិត្តិយសអ្នកដតីអញ្ចឹងសូមឲ្យមានវិធានការច្បាប់យ៉ាងត្រឹមត្រូវទៅដល់ពួកគាត់យើងឆ្លាញ់និងគោរពអ្នកបញ្ចេញមតិយ៉ាងត្រឹមត្រូវប៉ុន្តែអ្នកដែលបញ្ចេញមតិលៀបពណ៌ចោតប្រកាន់គេគឺអត់ចំណេញអីដល់សង្គមជាតិនោះទេថែមទាំងមានធ្វើឲ្យមានការបែកបាក់ដល់សង្គមជាតិទៀតហើយអញ្ចឹងហើយបើតកតងនឹងផ្នែករដ្ឋមន្ត្រីថ្មីវិញគឺដូចជាអាយដាមសាយសម្អាតផ្ទាល់តែម្ដងគឺគាត់ឡើងមកឃើញថាមានសមត្ថផលច្រើនដូចជាយុទ្ធនាការចាប់ឈើខុសច្បាប់ឥឡូវហ្នឹងឃើញថាការដឹកឈើច្រើនធំធំហ្នឹងអត់មានទេប៉ុន្តែដឹកតិចតួចនៅតែមានដដែលចាអញ្ចឹងហើយខ្ញុំសូមឲ្យគាត់ហ្នឹងខិតខំប្រឹងប្រែងបន្ថែមទៀតហើយខ្ញុំសូមចេះដែរថាអាដបងហ្នឹងឃើញថាក្តៅកគុកហើយឥឡូវបងតែច្រើនទេប៉ុន្តែសូមឲ្យទៅមុខទៀតកុំបថយឲ្យសោះសូមឲ្យនៅថេប៉ុណ្ណឹងឬក៏មានវិធានការកាន់តែតឹងរឹងជាងនឹងបន្ថែមទៀតបានល្អព្រោះធម្មតាអ្នកដែលធ្វើខុសពីដបងគេចាប់ចឹងទៅគាត់ភ័យគាត់ខ្លាចតែមួយផ្លែទេប៉ុន្តែនៅពេលដែលគេភ្លេចខ្លួនអ្នកដែលខលខូចហ្នឹងឆ្លៀតទៀតហើយអញ្ចឹងចំណុចនេះខ្ញុំមានតែប៉ុណ្ណឹងហើយតកតងនឹងសំណើមិញបញ្ហាផ្លូវមួយនិងស្ពានមួយហើយសំណើមួយទៀតហ្នឹងសូមឲ្យតានទៅលេងតំបន់អរ៉ែងផ្ទាល់តែម្ដងហើយក៏ដូចជានៅព្រៃឡង់ជាដើមចាអរគុណអរគុណចៅស្រីហើយតាហើយមានតែហើយចៅត្រឡប់ទៅវិញពិតជាយុវជនដែលបានបង្ហាញពីភាពក្លាហានរបស់ខ្លួននៅក្នុងការចូលរួមជាមួយនឹងកិច្ចការតាក់ទងនឹងបរិស្ថាននេះ
การสลายต่างออกนี่คือจีเรื่องจำบ่ายกลองเตอร์นี่เมียนเนี่ยได้ในเย่ปีพิซซ่าสลายก็ปนใจประตูตัวเองผู้เกณฑ์หน่วยไอ้ท่าคลาที่กี้ก็ปราบพระเนื้อปัญหาการสลายนี่ตัวจีก้าบอกพลายตัวเองก็ไอ้ท่าเมียนได้เอาไว้ไม่ใจเลือกแรงอัมพีเปียปอนจะมวยนังกักามุกระบอระบอบปิจิบรอดเรื่องนี้ของบันมันตาบานเลือกอัมพีกากระตุกหายได้ปิจิบรอดคลอบใต้ตัวพ่อปีปริชื่อนังอนุภาพปริชื่อตาเยื่อตาดอสไรมุกระบอก็จะเบียมันเรื่องนี้เบียสำคัญนะสำหรับยืมบ่าวมันโดยชนอตีดับบอนปรีถึงนี่นังคลายเตยเชียดับบอนก็ไล่ในแพร่ปปีนี่ดดชุ่มนั่นแต่ดดชุ่มแต่ใดยังชุ่มกับบ้านมาปีนะก็แต่กับชื้อหายอาชื้อได้ขมิ้นขมิ้นชุ่มขมิ้นคลำตีเนี่ยเวียมันไอ้คลายเตยจะชุ่มกันที่กันที่โดยเฉพาะปัญหานี่เชื่อปัญหามุ้ยแต่ยังเตยทั่วน้องระยะเปลมันแมนเปลคลายที่ตรายเธอขนมระยะเปรย์เวกหายเธอเดินหมอดจอดหนังเมียนกาวินยุคตรมตรึงตะเลือดบ้อนแต่ตรกาเปียต่างหลายไอ้เลยหายอาชมุ้ยนี่แบบประกายเด็ดจัดตกทายเยิ้งกลัวแต่ปากเก่าสัญญาบัตรมหาปัญญาหรือก็บนดึกรอดเทียดมันแมนบนดึกธรรมดาบนดึกรอดพวกนี้เป็นปากไก่เป๊กปากไก่ท้องทาเวียมันเจงตะกลุ่นเวียดิเวียเจงตะกลุ่นเวียดิแต่เวียปราบปราบไปเชื่อพระรอดกับเชื่อหายเวียนักของโมติงอันนี้ปุ๊บจะเมียนจุดนี้พวกหายบาดาจับจับไปเชื่อพระรอดจับดักปิ้งกุ๊กปัญญาที่จงพอดเนียนเนี่ยตัวพอลวิตนะตั้งนะในกระปุกฉันขณะที่จ้องบดเขี่ยมนาเขี่ยมเอาทุกการสมบูรณ์บวชดอกกาจอดประกันในตรังเจ้มันได้จับบ้านอาปูเนี่ยเกี่ยหายตะไก่ทมได้ลบลุยโจลตะขนมตะบอลในซาดได้เยอะห้ามขอดดูทีได้จับบ้านจับบ้านอยู่บนชุดมันเนี้ยได้เมียนมาได้ชิชุนปีกาตัดทิ้ดชิชุนปีกาตัดทิ้ดมาได้เพิ่งเปะเลือกโกนโกนเนี่ยโกนตัดสีชนูในศาสตร์เกดได้ตั้งคณีเวียมันใส่เมียนกำลังกำไฮยังเกที่เกรถอ้อในแต่ไอ้ตั้งเกจับดั่มที่คุ้มแข็งดั่มดั่มที่คุ้มแข็งนั่นมาได้ในเตี้ยนอก็ทลอบบ้านอะโกนนิ่งจำเราช่วยอะไงอะโกนในองคุกยังเตะจมเรือได้หล่อจึงคิดสมอ้อยอย่าโทษดอกกาเจ้าประกันหาเข้มโกปทอมประกาศละเอาไอ้ตื้อเมื่อมาได้ตื้อจังก็ลองเตยยังจับบานตาไม่ละมออาทมทมจับเพื่อมันมันนะบานเครื่องเจ๋งเย่ถาเมื่อน่ะน่ากระบาลปานใดนะในกัมพูชานี่เทนานุกรมวิธีกาที่มุ่ยประมาทสัตว์ที่พี่ประเทียนประสิทธิ์ที่ใบประเทียนราชพีตีบุญในโยรันใดปันใต้ประโคนาใบดาป่าอังเมียนประเดี๋ยวตูลเฮยในไงที่ดับใบแค่วิจิกาชั่นนำหมอป้อนบุญร้อยเก้าสับผมใบป่าอังบ้านเมียนประตูท่าขย่มตีมวยสมได้เชี่ยซีมได้นั่งเตยเชี่ยประเทียนประสบเชี่ยตีปีสมได้กรมแพร่โรดามนาฤทธิ์เชี่ยตีใบสมได้ฮุนแซนเชี่ยตีบุญ
ប៉ុន្តែយើងមិនត្រូវភ្លេចថាសម្ដេចហ៊ុនសែនទេដែលជាអ្នកកាន់អំណាចទី1អំណាចប្រមូលផ្ដុំនៅដៃរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងឥឡូវយើងពិនិត្យមើលទៅយើងចាប់បានអ្នកល្មើសរបស់ប៉ុន្តែអ្នកធំពិតប្រាកដអាអ្នករត់ស៊ីពិតប្រាកដដែលជាម្ចាស់នៃមជ្ឈបាយគឺមិនដែលរកឃើញរកមិនឃើញហ្មងតើវានៅឯណាអញ្ចឹងខ្ញុំគិតថារឿងនេះត្រូវរៀបចំនៅប្រព័ន្ធព័ត៌មានជាក់លាក់នៅការស្រាវជ្រាវជាពិសេសការចូលរួមរបស់ប្រជាពលរដ្ឋហើយដែលក្នុងនោះយើងក៏ត្រូវមានវិធីដើម្បីការពារនៅអ្នកផ្ដល់ព័ត៌មានហើយយើងផងដែរតួនាទីនេះអាដាមសៅសុខាត្រូវបន្តទៅទៀតយុទ្ធនាការនេះមិនអាចកាត់បន្ថយទេចៅស្រីបានលើកឡើងអំពីការបន្តឹងរឹតបន្តឹងយន្តការថ្ងៃនេះគឺជាយន្តការនៃការរឹតបន្តឹងនិងដោះស្រាយបញ្ហាតែប៉ុន្តែផ្លូវចូលទៅស្រុកអីហ្នឹងដូចរៀងប្រមាណឲ្យទៅអរ៉ៃហ្នឹងផ្លូវតែ18គីឡូទេប៉ុន្តែបើជិះចាប់ពីម៉ោង 2:10 ដល់ម៉ោង 3 អីម៉ោង 4 អីបានដល់ហើយបើខែភ្លៀងចេះទៀតគឺទៅអត់កើតតែម្ដងជាក់ស្ដែងដូចខ្ញុំទៅអីហ្នឹងជួលម៉ូតូរបស់អ្នកភូមិទៅខ្លះគ្រាន់តែមិនទៅខ្លះដូចមានរូបថតជាភ័ស្តុតាងទៀតគ្រាន់តែដឹកតរេនអោបតរេនមួយមកពីអរ៉ៃសោះរុំកសែងឲ្យដួលកាប់ផុកអញ្ចឹងទៅខ្លះសកាត់លើតរេនហ្នឹងទៀតប្រហែលអញ្ចឹងតាក់ទងនឹងបញ្ហាផ្លូវហ្នឹងគឺជាចំណុចចឹងហើយខ្ញុំក៏បើមិញបើយោងតាមសម្ដេចបានក៏បានហៅខ្ញុំថាចៅដែរអញ្ចឹងខ្ញុំក៏សូមនិយាយហៅថាសូមអនុញ្ញាតហៅថាលោកតាតែម្ដងចាចាអញ្ចឹងបើអញ្ចឹងក្នុងនាមខ្ញុំជាចៅក៏សូមស្នើសុំទៅដល់លោកតាឲ្យជួយផ្លូវទៅខាងអរ៉ៃហ្នឹងគឺមួយខ្សែ18គីឡូម៉ែត្រខ្ញុំវាស់រហូតហ្នឹងហើយក៏វាស់ហ្នឹងវាស់ទុកសង្ឃឹមថាថ្ងៃណាមួយបានសុំឬបានស្នើអញ្ចឹងវាស់ទុករហូតចឹងផ្លូវនៅនោះគឺ18គីឡូម៉ែត្រហើយបើបានផ្លូវហើយខ្ញុំក៏សូមស្នើមួយទៀតគឺស្ពានដោយសារនៅតំបន់អរ៉ៃហ្នឹងគឺមានភូមិមួយភូមិថ្មដូនពៅគឺដាច់ដីឡែកពីគ្នាអញ្ចឹងតាក់ទងនឹងកន្លងមកខ្ញុំធ្លាប់បានទៅសង់ប្រគុណទៅអីនៅអរ៉ៃហ្នឹងគឺដោយសារអីគឺខ្ញុំទីមួយខ្ញុំចង់ឲ្យប្រជាពលរដ្ឋធ្វើដងឲ្យគាត់ចង់ឲ្យគាត់មានទឹកប្រើប្រាស់ឲ្យគាត់ងាយស្រួលក្នុងគាត់ក្នុងការដែលគាត់ដាំដំណាំផ្សេងផ្សេងហើយតាក់ទងនឹងប្រគុណអនាម័យហ្នឹងគឺពិបាកធ្វើមែនតើដូចខ្ញុំនិយាយអញ្ចឹងគឺផ្លូវពិបាកមែនតើតាធ្វើប្រគុណមួយលូទិញតែ 40,000 ទេពីខេត្តកោះកុងប៉ុន្តែថ្លៃឡានដឹកទៅគឺ160ដុល្លារណោះដឹកមិនស្រួលបែកអស់ទៀតចាអញ្ចឹងគឺថាវេទនីអញ្ចឹងហើយតាក់ទងនឹងចំណុចអស់ហ្នឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលក៏ដូចជាអង្គការទាំងអស់ពន្យល់ឲ្យពលរដ្ឋឲ្យជួយជ្រោមជ្រែងឲ្យគាត់មានជីវភាពមួយសមរម្យហើយឲ្យគាត់ជាអ្នកមូលដ្ឋានហ្នឹងគោរពឲ្យគាត់ស្រឡាញ់ប្រៃឈើទាំងអស់គ្នាតែម្ដងបានការពារកើតបើឡែងតែចាំអង្គការម្នាក់ពីរនាក់ឬក៏ដាច់គុណទៅពំពោះដើមឈើរហូតហ្នឹងគឺអត់អស់ទេតើតែប្រជាពលរដ្ឋទាំង15លាននាក់គាត់ស្រឡាញ់ប្រៃឈើទាំងអស់គ្នាឲ្យគាត់គិតថាប្រទេសកម្ពុជានេះគឺជារបស់គាត់ទាំងអស់គ្នាហើយវាជាកាតព្វកិច្ចរបស់ពួកគាត់ទាំងអស់គ្នាចានឹងជាមតិយោបល់របស់ខ្ញុំហើយបើតាក់ទងនឹងមន្ត្រីមូលដ្ឋានវិញខ្ញុំបានឃើញផ្ទាល់ដូចជាជាក់ស្ដែងបើនិយាយពីកង់ត្រូលនៅតាមផ្លូវវិញអត់មានចាប់ឡានដឹកឈើនឹងទេឬក៏អីទេគាត់លូកយកលុយហ្មងហើយទៅបាត់តែមិនមែនទាំងអស់ទេមួយចំនួនប៉ុន្តែក៏មានមន្ត្រីមួយចំនួនទៀតគាត់ខិតខំប្រឹងប្រែងធ្វើការរហូតដល់មន្ត្រីខ្លះទៀតនឹងខ្លះទៀតគាត់និយាយទៀតខ្ញុំទៅជាក់ស្ដែងដូចនៅខាងខេត្តកំពង់ធំកាលហ្នឹងទៅព្រៃឡង់ដែរគឺខ្ញុំចូលទៅជួបមន្ត្រីខាងរដ្ឋបាលប្រៃឈើតែម្ដងខ្ញុំបានសួរគាត់ថាពូមិនឈើគេចេះការភ័យគេដឹករហូតអញ្ចឹងហើយពូអត់ទៅល្បាតប្រៃគេថាអត់មានលុយចាក់សាំងទេអត់ទៅផងហើយគ្នាតិចពេកអញ្ចឹងតាក់តងគោលកំណត់ខ្ញុំគិតផ្ទាល់តែម្ដងហើយតាមិញឲ្យនិយាយត្រង់ខ្ញុំនិយាយត្រង់ដែរហើយខ្ញុំគិតថាបើគាត់ជាមន្ត្រីមូលដ្ឋានការពារប្រៃឈើអភិរក្សប្រៃឈើហើយគាត់អត់មានលទ្ធភាពទៅការពារប្រៃឈើខ្ញុំគិតថាគាត់ទៅរត់ម៉ូតូដុបឬក៏ទៅលក់ដឹកអំពៅល្អជាងកំណត់របស់ខ្ញុំហើយអត់ដឹងថាគាត់នឹងមានប្រាក់ខែនឹងគាត់យកទៅណាពេលខ្លះទៀតនៅតាមមូលដ្ឋានថ្នាក់ក្រោមនឹងគឺជាចំណុចសំខាន់អញ្ចឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលដែលបានចេញគោលនយោបាយល្អល្អហើយប៉ុន្តែ
អ្នកអនុវត្តហ្នឹងគឺអ្នកនៅតាមមូលដ្ឋានផ្ទាល់តែម្ដងអញ្ចឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលគឺអនុវត្តគោលនយោបាយហ្នឹងល្អហើយប៉ុន្តែសូមឲ្យយកចិត្តទុកដាក់មន្ត្រីថ្នាក់ក្រោមបន្ថែមទៀតហើយបើគាត់មើលទៅថាមិនកើតទេខ្ញុំធ្វើវេទិកាកន្លងមកពលរដ្ឋអីខ្ញុំសួរថាបើមន្ត្រីណាខុសល្មមល្មមអីពលរដ្ឋគ្រប់គ្រងគាត់កែប្រែអត់អញ្ចឹងពលរដ្ឋទះដៃគាត់ចង់ឲ្យមន្ត្រីកែប្រែណាជាក់ស្ដែងទឹកចិត្តពលរដ្ឋប៉ុន្តែបើអ្នកណាខុសអីមើលទៅខ្លាំងដែរខ្ញុំគាត់ថាដកចោលដាក់អ្នកថ្មីដែលមានលទ្ធភាពគឺល្អប្រសើរចា៎ហើយតកតងចំណុចហ្នឹងក៏អត់អាចបន្ទោសទៅដល់រដ្ឋាភិបាលឬក៏បន្ទោសដល់មន្ត្រីអាជ្ញាធរទាំងស្រុងដែរជាក់ស្ដែងទៀតបញ្ហាអ្នកការពារបឋានមួយចំនួនគាត់ធ្វើលើសដែនរបស់គាត់ពេលខ្លះហ្នឹងគាត់ក្នុងចិត្តគាត់គឺយកសមត្ថកិច្ចហ្នឹងជាសត្រូវតែម្ដងពេលខ្លះទៀតគាត់ចុះទៅតាមមូលដ្ឋានអញ្ចឹងទៅគាត់ដាក់លិខិតអត់ដាក់លិខិតឲ្យគេទេគាត់ទៅឆៅតែម្ដងហើយពេលខ្លះទៀតគាត់និយាយលើសគាត់បលើសខ្លះអីខ្លះហើយខ្លះទៀតទូនីតិគាត់មិនមែនទៅចាប់សឡង់ទៅចាប់អីគេបូមខ្សាច់ហ្នឹងទេតែគាត់ឡើងទៅខាត់គេទៅខាំងគេអញ្ចឹងទៅដល់ពេលគេចាប់ទៅគាត់លើកទៅរឿងផ្សេងថាដោយសារតែគាត់ស្នេហាប្រៃឈើគេចាប់ខ្លួនអាហ្នឹងជាចំណុចមួយដែរអញ្ចឹងខ្ញុំចង់ស្នើទាំងរដ្ឋាភិបាលទាំងមន្ត្រីពាក់ព័ន្ធក៏ដូចជាសកម្មជនបរិស្ថានទាំងអស់ឲ្យស្រឡាញ់ប្រៃឈើយើងហើយឲ្យសុទ្ធតែចិត្តទាំងអស់គ្នាហើយបើរឿងនយោបាយគឺជារឿងផ្សេងឆន្ទៈរៀងខ្លួនទាំងអស់គ្នាប៉ុន្តែសូមឲ្យយកបញ្ហាមនុស្សធម៌បរិស្ថានការស្រឡាញ់ប្រទេសជាតិហ្នឹងគឺរួមគ្នាសាមគ្គីគ្នាធ្វើទាំងអស់គ្នាហើយសម្រាប់ខ្ញុំផ្ទាល់តែម្ដងគឺមូលហេតុដែលខ្ញុំចង់សុំផ្លូវពីតាហ្នឹងដែរដោយសារតែខ្ញុំចង់ឲ្យប្រៃឈើហ្នឹងក្លាយជាតំបន់ទេសចរនៅពេលដែលឧទាហរណ៍ថានៅតំបន់អរ៉ែងកន្លងមកនឹងខ្ញុំបានធ្វើទេសចរច្រើនដែរ5 6 7ដងហ្នឹងគឺម្ដងបាន200នាក់ម្ដងបាន100នាក់ជាងអីទៅតាមអាកាសធាតុដែរបើផ្លូវពិបាកគឺអត់ហ៊ានយកច្រើនទេដោយសារតែរកពិបាកឲ្យជួលម៉ូតូពីពលរដ្ឋព្រោះតែម៉ូតូគាត់ហ្នឹងជិះគ្មានបានហ្មងឯងជួចច្បាក់ជួខ្ចៅអីពេញទៅនឹងដោយសារតែផ្លូវអរ៉ៃហ្នឹងផ្លូវភ្នំឲ្យពិបាកអញ្ចឹងបើបានតាផ្ដល់ផ្លូវឲ្យហើយនឹងស្ពានគឺក្នុងនាមឆានតេខ្ញុំជាយុវជនខ្ញុំនឹងនាំទេសចរទៅឲ្យបានច្រើនទៀតដើម្បីឲ្យគាត់ទៅលេងប្រៃឈើហើយគាត់ទស្សនកិច្ចប្រៃឈើតែម្ដងហើយបើអាចដូចតានិយាយមិញអញ្ចឹងមានកូនឈើច្រើនណាអញ្ចឹងខ្ញុំចង់សុំឲ្យតាក៏ដូចជាមន្ត្រីទាំងអស់នាំគ្នាទៅលេងដូចជាទៅលេងអរ៉ែងទៅលេងប្រៃឡង់ហើយនាំគ្នាបង្កើតកម្មវិធីដែលអាចឲ្យពលរដ្ឋធម្មតាចូលរួមទាំងអស់គ្នាយើងទៅដាំកូនឈើទាំងអស់គ្នាហើយថែរក្សាទាំងអស់គ្នាទើបគង់វង្សយូរវែងអ្នកខ្វាត់ចេះតែខ្វាត់អ្នកកាប់ចេះតែកាប់គឺអត់កើតទេហើយដល់ពេលអាជ្ញាធរវិញអង្គុយចាំតែខុសរហូតឥឡូវគឺពលរដ្ឋមើលឃើញគាត់គឺខុសរហូតអញ្ចឹងចំណុចហ្នឹងសម្រាប់ខ្ញុំក៏មើលទៅឃើញថាយុត្តិធម៌ដែរចំណុចពេលដែលគាត់ចាប់អ្នកដឹកតិចក៏គេថាចាប់អ្នកដឹកច្រើនក៏គេថាដល់ពេលអញ្ចឹងខ្ញុំក៏ពិបាកដែរអញ្ចឹងខ្ញុំចង់ឲ្យពលរដ្ឋទាំងអាជ្ញាធរទាំងអស់បើកចិត្តគាត់ថាអត់មានខុសបើមានខុសអោយស្មានតើពេញវិញទៅមុំពេញវិញទុកអោអុយនោះនឹងរឿងសាមញ្ញដែលស្មានបានជួបកន្លងមកបានពូមិនវ័យបរាមិនថាអ្នកណាខុសអីទេក៏ប៉ុន្តែរយៈពេលកន្លងមកគល់បំណងរួមរបស់យើងប៉ុន្តែយើងមិនដែលបានដើរលើផ្លូវមួយត្រូវហើយរួមគ្នាធ្វើទេក្នុងពីនេះអាត្មាបិណ្ឌបាទសុំមេត្តាយុគយលអធិស្ឋិរិមិនស្ដីបន្ទោសថាអ្នកណាជាអ្នកខុសទេប្រហែលអាត្មាជាអ្នកខុសដែលអាត្មាគ្មានលទ្ធភាពធ្វើការជាមួយញាតិញោមរបស់អាត្មាប្រទេសយើងត្រូវការយើងទាំងអស់គ្នាញោមដឹងគ្រប់អាត្មាកូនក្មេងវ័យប៉ុណ្ណេះប៉ុន្តែឃើញអ្វីដែលញាតិញោមធ្វើត្រូវអាត្មាពេញចិត្តនឹងគំត្រូប៉ុន្តែសូមបិណ្ឌបាទឲ្យមានអភិបាលខេត្តដូចញោមច័ន្ទសុផលអាត្មាទៅដាំឈើនៅបាត់ដំបងគ្រប់កលែងដែលមានណារស់រឿងដាំតាមចិត្តធ្វើកិច្ចការតាមចិត្តនៅបាត់ដំបងដាំបាន2 3 4 5សាលាហើយយើងនៅតែជោគជ័យប្រទីយមានជ័យក៏ល្អដែរអាត្មាទៅដាំថ្ងៃមុនបាន110ដើមសិតតែឈើប៉និតហើយថ្ងៃខាងមុខនេះអាត្មាទៅដាំទៀតព្រោះអាត្មាយល់ថាបើសាលាយើងមានព្រៃកាត់បន្ថយខ្យល់ព្យុះកន្ត្រាក់កាត់បថយកណ្ដៅកូនសិស្សបានកលែងជ្រោកហើយយើងអាច60ឆ្នាំទៅមុខទៀតច្បាប់ព្រីឈើយើងអនុញ្ញាតឲ្យប្រើប្រាស់បានដល់អនុផលបានសាលាដកយកទៅធ្វើសាលាខ្លួនឯងលក់ទិញសម្ភារៈសាលាឲ្យធ្វើសាលាល្អទៅចាំបាច់ទៅសុំអំណាចទៀតបន្តែក្រែងថាយើងសាលាមានកូនសិស្សស្រេចកូនសិស្សស្រោចទឹកទៅតែអាត្មាមានគណិតថាអូខេបើអត់មានអីទិញឡាំងស្រោចទឹកអាត្មាយកបច្ច័យទៅអោយមានអីត្រូវសហការធ្វើបន្តអានឹងជារឿងដែលចាំបាច់អ្វីដែលបិណ្ឌបាទទៅកាន់យមនាយករដ្ឋមន្ត្រីថ្ងៃនេះរឿងតាទូចមួយឯងបងសុំធ្វើយ៉ាងណាឲ្យអាជ្ញាធរថ្នាក់មូលដ្ឋានសហការប៉ណ្ណឹងមិនបាច់ជួយអីឯងមិនបាច់ដាក់អង្គដាក់អីពោះពួកអាត្មាមានញាតិញោមប្រគិនស្រេចឲ្យទៅទៅញោមរត់ប្រគិនញោមនេះពហុមកកញ្ចប់យាយនឹងបាយមកកញ្ចប់ទៅគ្រប់បាទអត់បាច់អីទេប៉ុន្តែអ្វីដែលចាំបាច់បំផុតគឺការសហការល្អយើងអាចទៅធ្វើកិច្ចការបានបើដរាបណាការសហការនៅតែមានកម្រិតដូចឥឡូវនេះបេសកកម្មនៃការការពារព្រៃយើងនៅតែបរាជ័យដដែល
dương ở trong khơi như bộ đòn pin dương tàu thưa anh mà bộ rừng mũi tít con long mô bộ mũi khen đi rồi bị nhôm bạc cá đã rớt tập bàn preacher oi mô nong cái xuống bài thán nong rớt tập bàn preacher ở sau bàn sạc cam ấy thế đời xá cướp nấu nong ăn đã cá mũi thầm đứng thơi à nâng thằng mai chụp tiền luôn anh mình tàu đi cá oi nè xã cung pre long tàu đi cá prap rớt tập bàn preacher sao thế hú bị đen thằng mai được cái đấy rồi lâu oi bài thán này nưng đại dương chụp địa biểu mũi khè mũi chân thật sừng khum về tì cá ngay nè nưng khai chia ple cá lỏ hay cá chỉ chết nè ngay nè nưng ai khai tàu chia cua cá rùm mũi hay rùm nè cá bìa bì ai o cun nhôm sai sầm áo để thưa cái cá nè vô chợ tụt đã hay tham chia lược tì mũi hay để khơi rớt mình trai khang bì cho tàu bì ai tôi tại nhôm chi ở thương biệt cái chợ tàu cái cho tàu bì đây anh nưng coi tham cơm trâu đây hay riêng mũi tết nhôm nấu miên tham ở buôn nấu miên chấm đây đứng nấu miên โอกาสเจริญโยมปตอติดให้โยมนิยรนตรัยสหกาประเทศมาเกิดทาปรียิงสอลอาตมาจ้องจำเริญปูจ้องกรอยทาอาตมาสลายแต่ปรีไอ้ก็อดปิงชัดได้แต่ปรียิงปิงชัดปีปรุจีอายุชีวิตเจี๊ยดมันนึกยิงเกิดโมเกิดก็ดดเชิญหนึ่งเชื้อสลับตัววิ่งเถิดดำชูหนึ่งเชื้อดดขโมยก็หนึ่งเชื้อโดยฉะนั้นนึกเจี๊ยดเทียดมวยในชีวิตยิงให้ไปยิงปมบัดเทียดชีวิตยิงอันนี้เป็นบาดปนได้ให้เป็นบาดมวยเทียด อวิได้ยื่นเจียจวนรวมเจียดเดอร์ตามมีเกียร์ปุ๊บคือยื่นจับเดิมปัญญาเลียบบองสมอตรองปัญญากาเปียปรีเลียบบองทำมาปูจำได้ดึงปัญญาเยียนบอยยื่นดับใบปุ๊บเฮ็ดปรีสมอตรองดึงปรีเชิญดึงเจียบอยยื่นอากุณธรรมสลายปรีเชื่อมกันได้เขียงสมหอบกุณจับปูปัญญาจุกุณบุญบุญติงปัญญาจุกุณปัจจิมีนสังเดกาบัลล์หายจอมจมน้อยแดล ยืนบานนั่งกับปงกิดรวมคืนนี้ดังใบเทือกสกรรมผิดอำมันมั้งประเดี๋ยวจะคุณบานเมียนสังเดกาเปียปอนจมวยหนึ่งเรื่องกาควักกิจสากาเรื่องนี้ประโยชน์ตะเลือไว้ดาประเดี๋ยวจะคุณบานเมียนสังเดกามันตรมแต่มันสากาที่ไทม์แต่งเรียแรงพอก หายเรื่องนี่อาลูกตามใครนังบูรธานเนี่ยนี่ตรัสรับไว้บ้านการทูตสกรรมแบบเพียบได้มันบ่มพลายสั้นแต่สกจิตผลแต่ตัวตัววิ่งคือบ้านน้อมแต่ดอลการีรุ่นล้อในประเทศจีนตรักบ้านเลือกตึกจิตเข้มกันนะเข้มพัดดอลนึ่ง อยู่บอลบอลไทม์ท่ามันกรันแต่กิจการปฎิจุกุลบรรบัดตรัมแต่สากาหล่อปัญญาเข้มกันนะเข้มเอาหมดเตะบอลไทม์แต่ลื้อร่อนไตรกระทรวงการศึกษาเราข้ามผมไหมนั่งในซาดโปรเซนเบอร์ปฎิจุกุลหรือก็อังกาคาราธาไปวางนับเส้นที่ไตรกาโกนชื่อ ได้ยื่นเมียนส่วนบัตรโกนเชื่ออย่างนั้นจำบัตรเตอร์ปกินหรือตุ๊กดอกทำไมเอาโจรวมดำดำชื่อเข้ามาดาวเข้มทั้งไงมุนนี่แต่เอาบัตรดาวชื่อมาดาวนานนักกีฬาเฮ้ยบอกฮอฟเฟย์บุกมาดาวมานี่เตอร์เมียนคำบรรจุมาโดยจะเจอได้กีฬาสา ไอ้ตัวเลี้ยงต่างอ่ะนี่ให้เติมจำบ้าดังแต่โกได้ยังจังไอ้คือโกได้ขย่มแต่ในใจนี่ก็เหมือนท่าในใจดำใบเอาแต่บ้านที่คนรอทาไปบ้านหรือก็ที่คนเหมือนไตรเอโกได้ในช่องไอ้กวาดดังในจำในฝากขาดบอกกวาดให้ยื่นไอ้กวาดโชว์รวมต่างอ่ะนี่บางจะตัวเลี้ยงต่างอ่ะนี่เฟื่อต่างอ่ะนี่ให้บัจจัยแสดงสมรรถภาพได้ขย่มมันขึ้นขย่มสนาซ้อมเพลย์ได้เหมือนท่าโอ้ใหญ่จังท่ารอทาไปบ้านเฟื่อเพลย์มากระหน่อมืออัดคืนเนี่ยคืนแต่เ
ផ្លូវជាតិដូចផ្លូវជាតិលេខ6ឥឡូវផ្លូវភ្លូហើយមានសួននៅកណ្ដាលទៀតអញ្ចឹងឃើញថាស្រួលហើយផ្លូវផ្សេងផ្សេងទៀតឃើញថាធ្វើច្រើនអញ្ចឹងសម្រាប់ខ្ញុំដែលយុវជនខ្ញុំគាត់ថាការអភិវឌ្ឍមិនមែនថាយើងចេះតែនិយាយចេះតែបានទេអ្នកនិយាយប្រហែលយើងងាយស្រួលប៉ុន្តែជាក់ស្ដែងដូចតាក៏ដូចជាមន្ត្រីទាំងអស់ដែលធ្វើខ្ញុំដឹងថាជួបការលំបាកច្រើនដូចបញ្ហាផ្លូវហ្នឹងរដ្ឋាភិបាលប្រកាសជាចង់បានកិត្តិយសធ្វើផ្លូវឲ្យបានទាំងអស់ប៉ុន្តែធ្វើផ្លូវមិនមែន
អត់អស់លុយណាអស់លុយច្រើនអញ្ចឹងតកតងចំណុចហ្នឹងខ្ញុំឃើញថារដ្ឋាភិបាលក៏មិនអគុយលេងដែរគឺឃើញថាផ្លូវគឺបានស្អាតច្រើនមែនតើអញ្ចឹងខ្ញុំក៏សុំទៀតស្អាតប៉ុណ្ណឹងហើយគឺអត់ទាន់គ្រប់គ្រាន់ទេខ្ញុំសូមឲ្យតាមផ្លូវតាមភូមិតាមអីផ្សេងផ្សេងឲ្យសូមឲ្យថ្នាក់ក្រោមអីហ្នឹងគាត់យកចិត្តទុកដាក់ឲ្យធ្វើឲ្យបានច្រើនបន្ថែមទៀតដើម្បីឲ្យពលរដ្ឋហ្នឹងគាត់ងាយស្រួលហើយបញ្ហាដែលខ្ញុំលើកឡើងមិញហ្នឹងគឺបញ្ហាតកតងនឹងការបង្រៀនប្រជាជនតាមតំបន់ព្រៃឈើដែលតំបន់ឆ្ងាយឆ្ងាយដែលគាត់ពិបាកមិនដឹងថាធ្វើស្រែហ្មិចហ្នឹងគឺដោយសារតែព្រៃឈើទាំងអស់ជាងគាត់ដឹងថាធ្វើស្រែហ្មិចអញ្ចឹងចង់ឲ្យថាបញ្ហាសំខាន់សម្រាប់ប្រជាកសិករគឺបញ្ហាទីផ្សារទីផ្សារល្អហើយប៉ុន្តែឈ្មួញកណ្ដាលគឺគាត់ខូចអ្នកខ្លះហ្នឹងពេលមានរបស់តិចអញ្ចឹងទៅពេលមានតំណែងតិចអញ្ចឹងគាត់ទិញថ្លៃពេលពលរដ្ឋផ្អើនាំគ្នាដាំច្រើនធ្វើច្រើនអញ្ចឹងទៅគាត់តម្លាក់ថ្លៃគាត់ថាទីផ្សារអត់មានអត់ទិញទេអញ្ចឹងឲ្យធ្វើឲ្យពលរដ្ឋហ្នឹងបាក់ទឹកចិត្តអញ្ចឹងឲ្យគាត់អត់ចង់ដាំតំណាំអីទៀតទេមួយមួយបាយកំណត់តែរកតកាប់ឈើតែប៉ុណ្្នឹងឯងអញ្ចឹងអាហ្នឹងជាចំណុចដែលបញ្ហាដែលខ្ញុំចង់លើកឡើងហើយខ្ញុំក៏តសារដែរនៅពេលដែលមានកំណែតម្រង់ល្អល្អជាច្រើនកំពុងតែអនុវត្តមានការផ្លាស់ប្ដូរគណៈរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីផ្សេងផ្សេងហើយសម្រាប់ខ្ញុំខ្ញុំគាត់ថាសម្រាប់សកម្មជនបដិថានដែលចូលរួមនៅទីនេះទាំងអស់គាត់ធ្វើមែនទាំងខ្ញុំទាំងគេគឺអ្នកណាក៏ស៊ីចូលដូចតែគ្នាអញ្ចឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលលើកទឹកចិត្តទៅដល់សកម្មជនដូចជាមានការផ្ដល់រង្វាន់ឬក៏មេដាយកិត្តិយសលើកទឹកចិត្តដល់ពួកគាត់ដើម្បីឲ្យពួកគាត់មានកិត្តិយសថាក្នុងនាមខ្លួនឯងជាអ្នកការពារប្រៃឈើគឺទទួលបានការយកចិត្តទុកដាក់និងលើកទឹកចិត្តពីរដ្ឋាភិបាលអាហ្នឹងគឺជាចំណុចសំខាន់ដើម្បីការផ្ដល់ភាពកក់ក្ដៅទៅដល់ទឹកចិត្តដល់ពួកគាត់អ្នកដែលខិតខំប្រឹងប្រែងធ្វើទាំងអស់គ្នាអញ្ចឹងនៅពេលដែលមានការលើកទឹកចិត្តច្រើនគឺយុវជនទាំងអស់គាត់ចាប់ផ្ដើមគាត់ឃើញអ្នកខ្លះទៀតពេលដែលខ្ញុំនាំទៅអរ៉ៃហ្នឹងពេលខ្លះគាត់អត់ហ៊ានថតរូបទេដឹងគាត់គិតមិនខ្ញុំមកដឹងថាមិនហើយគាត់ខ្លាចនឹងខ្លាចស្អីហ៎ប៉ុន្តែគាត់ប្រហែលជាគាត់គិតតែខ្លួនគាត់អញ្ចឹងហើយគាត់ក៏មានអារម្មណ៍ថាអត់ហ៊ានបង្ហាញអត់ហ៊ានអីប៉ុន្តែសម្រាប់ចិត្តខ្ញុំខ្ញុំគិតថាការការពារប្រៃឈើហ្នឹងគឺអត់មានអីខុសទេប៉ុន្តែដោយសារតែចំណុចមួយដែលជាចំណុចសំខាន់ក៏ជាផលវិបាកដល់រដ្ឋាភិបាលនិងមន្ត្រីដែលខិតខំប្រឹងប្រែងធ្វើការដែរដោយសារតែការផ្សព្វផ្សាយព័ត៌មានមួយចំនួនបណ្ដាញសង្គមមួយចំនួនបើសម្រាប់ខ្ញុំអ្នករិះគន់គឺខ្ញុំអត់ដែររិះគន់ដោយថាផ្កាប់មុខហួហែទេហើយពេលខ្លះទៀតអ្នកខ្លះខ្ញុំឃើញជាក់ស្ដែងមែនគឺថាគាត់រិះគន់រដ្ឋាភិបាលមិនដឹងចិត្តគាត់ចង់បានអីបើសម្រាប់ចិត្តខ្ញុំក៏ដូចជាអ្នកធ្វើមួយចំនួនទៀតគឺរិះគន់យើងរិះគន់ដើម្បីឲ្យមានការកែតម្រូវប៉ុន្តែអត់មានទេជនខ្លះគេខំធ្វើការអញ្ចឹងទៅគាត់យករុកផ្សេងខ្លែងខ្លាយពីប្រទេសគេមកផ្សព្វផ្សាយធ្វើអញ្ចឹងហើយខ្ញុំយល់ថាមន្ត្រីដែលខំប្រឹងប្រែងធ្វើការប្រកាសជាបាក់ទឹកចិត្តអញ្ចឹងចំណុចហ្នឹងក៏ជាចំណុចសំខាន់ដែរខ្ញុំចង់ឲ្យខាងផ្នែកមន្ត្រីពាក់ព័ន្ធទាំងអស់យកចិត្តទុកដាក់កុំឲ្យជនដែលខលខូចតែងតែបង្ហោះផ្សាយចោតប្រកាន់អ្នកដតីបំផ្លាញកិត្តិយសអ្នកដតីអញ្ចឹងសូមឲ្យមានវិធានការច្បាប់យ៉ាងត្រឹមត្រូវទៅដល់ពួកគាត់យើងស្រឡាញ់និងគោរពអ្នកបញ្ចេញមតិយ៉ាងត្រឹមត្រូវប៉ុន្តែអ្នកដែលបញ្ចេញមតិលៀបពណ៌ចោតប្រកាន់គេគឺអត់ចំណេញអីដល់សង្គមជាតិនោះទេថែមទាំងមានធ្វើឲ្យមានការបែកបាក់ដល់សង្គមជាតិទៀតហើយអញ្ចឹងហើយបើតាក់តងនឹងផ្នែករដ្ឋមន្ត្រីថ្មីវិញគឺដូចជាអាយដាមសាយសម្អាតផ្ទាល់តែម្ដងគឺគាត់ឡើងមកឃើញថាមានសមត្ថផលច្រើនដូចជាយុទ្ធនាការចាប់ឈើខុសច្បាប់ឥឡូវហ្នឹងឃើញថាការដឹកឈើច្រើនធំធំហ្នឹងអត់មានទេប៉ុន្តែដឹកតិចតួចនៅតែមានដដែលចាអញ្ចឹងហើយខ្ញុំសោកខ្ញុំសូមឲ្យគាត់ហ្នឹងខិតខំប្រឹងប្រែងបន្ថែមទៀតហើយខ្ញុំសូមចេះដែរថាអាដបងហ្នឹងឃើញថាក្តៅកគុកឥឡូវបងតែច្រើនទេប៉ុន្តែសូមឲ្យទៅមុខទៀតកុំបថយអីសោះសូមឲ្យនៅថេប៉ុណ្ណឹងឬក៏មានវិធានការកាន់តែតឹងរឹងជាងនឹងបន្ថែមទៀតបានល្អព្រោះធម្មតាអ្នកដែលធ្វើខុសពីដបងគេចាប់ចឹងទៅគាត់ភ័យគាត់ខ្លាចតែមួយផ្លែទេប៉ុន្តែនៅពេលដែលគេភ្លេចខ្លួនអ្នកដែលខលខូចហ្នឹងឆ្លៀតទៀតហើយអញ្ចឹងចំណុចនេះខ្ញុំមានតែប៉ុណ្ណឹងហើយតកតងនឹងសំណើមិញបញ្ហាផ្លូវមួយនិងស្ពានមួយហើយសំណើមួយទៀតហ្នឹងសូមឲ្យតាមទៅលេងតំបន់អរ៉ែងផ្ទាល់តែម្ដងហើយក៏ដូចជានៅព្រៃឡង់ជាដើមចាអរគុណអរគុណចៅស្រីហើយតាហើយមានតែហើយចៅត្រឡប់ទៅវិញពិតជាយុវជនដែលបានបង្ហាញពីភាពក្លាហានរបស់ខ្លួននៅក្នុងការចូលរួមជាមួយនឹងកិច្ចការតាក់ទងនឹងបរិស្ថាននេះការស្រឡាញ់ទាំងអស់គ្នាគឺជារឿងចាំបាច់កន្លងទៅនេះមានអ្នកដែលនិយាយពីភាសាស្រឡាញ់ក៏ប៉ុន្តែផ្ទុយទៅវិញពួកគេនោះឯងអាចថាខ្លះទេគេក៏ប្រើប្រាស់នៅអាបញ្ហាការស្រឡាញ់នេះទៅជាការបំផ្លាញទៅវិញក៏អាចថាមានដែរ
អមៃមិញចៅលើកឡើងអំពីពាក់ព័ន្ធប៉ុន្តែមានមួយថាដូចលបអូជេប្រមាណឆ្នាំមុនដល់គុនកណាខ្ញុំជឿជាក់នៅនឹងកំពង់ឆ្នាំងកណាខ្ញុំដាំដើមឈើមួយដើមនៅសាលាណាព្រៃខ្មែរនៅសាលាព្រៃខ្មែរឥឡូវវាសឹងចិត្តមកអោបហើយវាមកមកមកលំមកអាហ្នឹងតែ30ឆ្នាំទៀតធ្វើទូងោបានទេគុនធ្វើទូងោបានយ៉ាងទេភារកិច្ចដាំដើមឈើបើសិនជាមិនក្រន់តែត្រូវសហការការពារនោះទេប៉ុន្តែបើសិនមានអង្គការក្រៅរដ្ឋាភិបាលឬសង្គមស៊ីវិលណាត្រូវការកូនឈើក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលទទួលបន្ទុកក្នុងការបដិសេធកូនឈើនេះក៏បីត្រូវបានផ្ដល់ឲ្យលើកទឹកចិត្តឲ្យមានការដាំដើមឈើយ៉ាងភារកិច្ចរបស់យើងនៅពេលនេះមកខាងការពារតែមកខាងទៀតត្រូវដាំបំពេញបន្ថែមអរគុណប្រតិជនហើយប្រតិជនបានមានសង្កេតការមកឃ្លាចំចំណុចណាស់ដែលខ្ញុំកណាខ្ញុំបាននិយាយថាយើងបានសេះបានចេញពីក្រោលយើងចាប់វាត្រឡប់មកវិញប៉ុន្តែបើយើងគ្មានយន្តការជាក់លាក់គឺនឹងទៅទៀតហើយយើងប្រជាជនបានមានសង្កេតការបាញ់មិញថាមិនតន់ហួសពេលទេតែដល់ពេលត្រឹមត្រូវណាស់យើងធ្វើអត់តន់យឺតពេលទេបើយើងប្រឹងទាំងអស់គ្នាគម្របព្រៃឈើរបស់យើងនឹងកើនឡើងក្នុងនោះពេលនេះខ្ញុំកណាខ្ញុំគិតថាប្រហែលជាមានមនុស្សជាប៉ុន្តែ5ឆ្នាំឬ10ឆ្នាំទៀតអាចនឹងមានមនុស្សទៅសើទៅវិញដាប់កញ្ញាធីសវណ្ណថាបន្តិចកញ្ញាចាប់អារម្មណ៍យ៉ាងម៉េចក្នុងឋានៈជាប្រធានអង្គការមួយណាអាឡូចាជាបឋមនាងខ្ញុំសូមគោរពនិងគោរពទៅដល់សម្តេចដែលជានាយករដ្ឋមន្ត្រីនិងក៏ដល់អាយអាដាមលោកជំទាវទាំងអស់ក៏ដូចជាអំពូមីងដែលជាប្រធានអង្គការនឹងទូនាទីអ្នកពាក់ព័ន្ធនឹងបរិស្ថាននានាហើយក៏សូមគោរពថ្វាយបង្គំដល់បដិជនគ្រប់ប្រអង្គដែលបានចូលរួមនៅក្នុងថ្ងៃនេះអឹមតកតងនឹងបញ្ហាបរិស្ថានដែលខាងនេះខ្ញុំតែងតែជួបកន្លងមកហ្នឹងដូចជាបញ្ហាប្រៃឈើហ្នឹងគឺដូចជាក់ស្ដែងនឹងខ្ញុំធ្លាប់ទៅតំបន់អរ៉ែងហើយតកតងនឹងចំណុចហ្នឹងខ្ញុំក្នុងនាមខ្ញុំជាយុវជនខ្ញុំគិតថាដើម្បីឲ្យប្រៃឈើគង់វង្សតើតែយុវជនទាំងអស់ពលរដ្ឋទាំងអស់គាត់កាត់គាត់ស្រឡាញ់ទាំងអស់គ្នាការពារទាំងអស់គ្នាកុំឲ្យគាត់កាត់ថាទូនីតិការពារប្រៃឈើជាទូនីតិរបស់អាជ្ញាធររដ្ឋាភិបាលឬក៏អង្គការខ្ញុំចង់ឲ្យរដ្ឋាភិបាលមានគោលនយោបាយឬក៏ការលើកទឹកចិត្តបរិញ្ញដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដូចជាគាត់នៅតាមតំបន់ប្រៃឈើជាក់ស្ដែងដូចជានៅតំបន់អរ៉ែងគឺឃើញថាផ្លូវចូលទៅហ្នឹងគឺរៀងពិបាកបន្តិចអញ្ចឹងឲ្យពលរដ្ឋគាត់អត់សូវមានដឹងព័ត៌មានទេហើយតាក់ទងនឹងបញ្ហាជីវភាពរស់នៅរបស់គាត់ហ្នឹងគឺគាត់ទទួលផលបានមកពីព្រៃឈើហើយដំបងឡើយហ្នឹងទទួលផលធម្មតាទេគាត់ទៅបេះសំរងបេះអីទេប៉ុន្តែបេះយូរយូរបែកកណិតខ្ជិលកាប់ទាំងដើមយកតែម្ដងហើយតកតងនឹងបញ្ហាព្រៃឈើដែលបាត់បង់ហ្នឹងអត់បាត់ចាំមើលណាឆ្ងាយទេគឺខ្ញុំឃើញជាក់ស្ដែងគឺពលរដ្ឋនៅក្នុងតែម្ដងដែលគាត់ជាអ្នកកាប់គាត់កាប់ម្ដងបន្តិចម្ដងបន្តិចអញ្ជូនទៅលក់ឲ្យអ្នកឈ្មួញឈើធំធំហើយនៅពេលដែលចំណុចនេះខ្ញុំឃើញមួយដែរគឺអាជ្ញាធរគឺចាប់ក៏ខុសមិនចាប់ក៏ខុសដោយសារអីពេលដែលគាត់ចាប់អ្នកដែលដឹកឈើពលរដ្ឋធម្មតាហ្នឹងទៅនាំគ្នាគេយកនាំគ្នាយកមកផុសផ្សាយថាអ្នកដឹកធំធំអត់ចាប់ចាប់តែពលរដ្ឋដែលដឹកតិញតួចតិញតួចដល់ចាប់ធំហ្នឹងក៏ថាទៀតអញ្ចឹងទៅចំណុចអស់ហ្នឹងគឺអ្វីដែលអាចធ្វើបានខ្ញុំចង់ឲ្យរដ្ឋាភិបាលក៏អង្គការទាំងអស់យកចិត្តទុកដាក់ដល់ពលរដ្ឋនៅតំបន់នោះផ្ទាល់តែម្ដងទី1បញ្ហារឿងផ្លូវទី2បញ្ហារឿងកសិកម្មព្រៀនគាត់ឲ្យគាត់រកស៊ីបែបកសិកម្មវិញដាំបន្លែឬក៏ចិញ្ចឹមសត្វផ្សេងផ្សេងដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារគាត់ក្រៅពីការទទួលផលពីព្រៃឈើអាហ្នឹងជាចំណុចផ្ទាល់តែម្ដងនៅពេលដែលពលរដ្ឋទាំងអស់គាត់ឈប់ទទួលផលពីព្រៃឈើគាត់រកស៊ីខ្លួនគាត់គាត់នឹងចាប់ផ្ដើមស្រឡាញ់ព្រៃឈើហើយប៉ុន្តែកន្លងមក
បើសិនជាខ្ញុំដូចជាសួរគាត់ផ្ទាល់តែម្ដងសួរថាហេតុអីបានគាត់ប្រជាជននៅហ្នឹងគាត់ថាគាត់ស្រឡាញ់ព្រៃឈើប៉ុន្តែគាត់សម្លាប់សត្វព្រៃគាត់កាប់ព្រៃឈើគាត់ថាឲ្យរកស៊ីអីមិនដឹងរកស៊ីអីមានតែកាប់ឈើព្រោះឈើបានថ្លៃដល់អញ្ចឹងទៅមានតែពលរដ្ឋអ្នកកាប់អញ្ចឹងអាជ្ញាធរក៏ពិបាកចាប់គាត់ដែរអញ្ចឹងតាក់ទងនឹងចំណុចអរ៉ែងគឺខ្ញុំក៏ធ្លាប់ស្នើក៏ដូចជារិះគន់អញ្ចឹងអ្វីដែលជាចំណុចដែលខ្ញុំចង់រិះគន់ហ្នឹងគឺចំណុចគោលដៅដែលខ្ញុំចង់បានគឺចង់ឲ្យរដ្ឋាភិបាលគាត់លើហើយក៏ដូចជាថ្ងៃនេះមានឱកាសដែរសម្ដេចបានបើកវេទិកានឹងមកដើម្បីឲ្យខ្ញុំជាយុវជនក៏ដូចជាអង្គការពាក់ព័ន្ធដទៃទៀតបានមកជុំគ្នាអញ្ចឹងឲ្យពួកខ្ញុំអាចលើកជាមតិយោបល់និងការឃើញជាក់ស្ដែងហើយពីការទទួលមតិយោបល់និងការដឹងពីប្រជាពលរដ្ឋនៅតំបន់នោះផ្ទាល់តែម្ដងអញ្ចឹងតាក់ទងនឹងតំបន់អរ៉ែងគឺថាខ្ញុំធ្វើទេសចរមកហ្នឹងគឺចង់ឲ្យយុវជនទាំងអស់គាត់ទៅស្គាល់តំបន់អរ៉ែងគាត់ទៅលេងអញ្ចឹងឧទាហរណ៍ថាមានទេសចរមានអ្នកទៅលេងព្រៃឈើច្រើនអញ្ចឹងអ្នកកាប់ឈើក៏ពិបាកកាប់ដែរអត់ហ៊ានកាប់អញ្ចឹងជាចំណុចមួយប៉ុន្តែដោយសារកត្តាដែលពិបាកហ្នឹងគឺផ្លូវទៅអរ៉ែងផ្លូវថ្នល់ជាធំធំហ្នឹងគឺស្អាតទន្ទឹមនឹងការនិមន្តចូលរបស់ប្រតិជនប្រសង់គ្រប់ផងក៏នឹងមានការចូលរួមនៃអង្គការសង្គមស៊ីវិលដទៃទៀតឯណាកញ្ញាធីសវណ្ណថាមួយណាអ្នកធាត់របស់បង្គិមុខនេះអរគុណបាល់នឹងឯកជនគឺយើងបានចាត់ទុកថាជាសម័យប្រជុំនៃគណៈរដ្ឋមន្ត្រីដែលការសម្រេចរៃអង្គប្រជុំនៃវេទិកានោះគឺមានតម្លៃស្មើនឹងសេចក្តីសម្រេចឥឡូវនេះសូមអញ្ជើញប្រតិជនសូមនិមន្តប្រតិជនអញ្ជើញឯកឧត្តមលោកជំទាវសូមកុំទើសតល់និយាយត្រង់ត្រង់ជាមួយគ្នាបើក្រាន់តែនិយាយអីគេហៅថាភាសាការទូតទេមិនចាំបាច់ទេសូមនិមន្តប្រតិជនបុរបន្តិចច្បាស់ពូញោមនាយករដ្ឋមន្ត្រីមន្ត្រីរាជការអ្នកមុននេការទាំងអស់អង្គការសង្គមស៊ីវិលដែលមានវត្តមានទីនេះខ្ញុំកណាសូមក្រាបថ្វាយបង្គំពួកគ្រូមីគុនខេត្តឧត្តរមានជ័យមានព្រីច្រើនខ្ញុំកណាសប្បាយចិត្តហើយអ្វីដែលអាត្មាមានឱកាសទីនេះគឺថាជាឱកាសល្អហើយជាលើកទី1ហើយដែលអាត្មាបានឈរចំពោះមុខនាយករដ្ឋមន្ត្រីនិយាយការពិតខ្ញុំនាយករដ្ឋមន្ត្រីមិញថាសូមស្ដាប់ការនិយាយការពិតកុំស្ដាប់ការនិយាយកុហក5ឆ្នាំម្ដងហើយអ្វីដែលខ្ញុំមានប្រសាសន៍ឲ្យអាត្មាកាន់តែចាប់អារម្មណ៍ទៀតនោះគឺថាខ្ញុំទទួលស្គាល់ថាខ្ញុំជានាយករដ្ឋមន្ត្រីល្ងងមិនមែនល្ងងពេកទេបាទពូប៉ុន្តែភាសានោះធ្វើឲ្យអាត្មាពេញចិត្តហើយអ្វីដែលអាត្មាចង់ចម្រើនពរខុសពីប្រធានបទបន្តិចនោះគឺថាខ្ញុំនាយករដ្ឋមន្ត្រីនឹងអាត្មាកើតថ្ងៃដូចគ្នាហើយដូរថ្ងៃដូចចំគ្នាទៀតវាអត់ដឹងរឿងវាអត់ដឹងរឿងខ្ញុំកើតថ្ងៃ26សីហាអាត្មា26សីហាដល់ទៅដូរទៅថ្ងៃ4មេសាដូរថ្ងៃ4មេសាដូចគ្នាអត់ដឹងសោះអានឹងអត់ដែលដឹងសោះបងប្អូនប៉ុន្តែស្រាប់តែឆ្នាំ2015 16អាត្មាមើលចំមិនបានដូរថ្ងៃចំគ្នាហ្មងញ៉ាំបងប្អូនអានឹងរឿងមួយហើយការនិយាយស្ដីអ្វីអាត្មាមើលថ្ងៃនេះអាត្មាចាប់អារម្មណ៍ត្រង់យើងមានឧបសគ្គនឹងការការពារព្រៃនេះមិនមែនទូចទេគឺធំដោយសារទូអង្គនិកសហការធ្វើការជាមួយគ្នាមិនយល់ពីបំណងរួមមានបំណងរួមការពារព្រៃដូចគ្នាប៉ុន្តែនិយាយពីទង្វើឆ្ងាយគ្នាឆ្ងាយណាស់ហើយការចូលទៅព្រៃម្ដងបង្កឧបសគ្គជាច្រើនប៉ុន្តែអាត្មាមិនដែលរៀតថយទេក្នុងការចូលទៅព្រៃពីព្រោះជាបេសកកម្មហើយអាត្មាសូមចម្រើនពរទៅកាន់ញោមនាយករដ្ឋមន្ត្រីថាយើងមិនទាន់យឺតពេលពេកទេក្នុងការចូលរួមការពារព្រៃតែដល់ពេលហើយដែលយើងត្រូវធ្វើអត់អាចរងចាំពេលណាតទៀតទេអាត្មាបានគិតឃើញស្រុកយើងបើសិនជាយើងអស់ធនធានទៅយើងរងគ្រោះឆ្នាំ2016យើងរងគ្រោះច្រើនណាស់ហើយអាត្មាដែលឈោមឺឃើញនឹងភ្នែកនៅស្រុកបរៃខ្យល់មកប្រហែលជាកន្លះគីឡូ4ជ្រុងឃើញរូបខ្យល់ហ្មងហើយយើងអត់ដែលឃើញអញ្ចឹងទេញាតិញោមស្រីថាឯគុណខ្យល់ចំផ្ទះខ្ញុំកណាអាត្មាជួយធ្វើម៉េចមានតែចាំត្រីមកអត់ទៀះដួលហើយចាំត្រីមដូច្នេះអយុធនីការដើរផ្លុំផ្សេងដូចញោមមានប្រសាសន៍គ្មាននីទេដល់ពេលវេលាដើរបន្លួតភ្លើងម្ដងហើយឈប់ទៅអាដើរផ្លុំផ្សេងគ្មាននីត្រឹមមកក្រហមភ្នែកដើរចេញអែងហើយដូច្នេះជាពេលវេលាដែល
ยื่นโจรูมกรุบเพียกีกรุบไม่จะทานยื่นไอ้เทือบ้านอ้อยแต่ยื่นสกุลกุลน้องรูมไอ้เบอร์ไปดงจมฮอนติดเต้าไอ้รูมกลางเงี้ยจมุ่ยขี้บ้านให้ธรรมะกึศทายโยเวติการนี่จมเรินโปดอลเนี่ยมุกเนี่ยกาตังอ้อท่าบ่สันยื่นไอ้รูมจมเนยดำเชอร์ปนัดหกสับชนำตะมุกติดสลารินยื่นมันตีเป็ดยื่นวัดอารามยื่นเลงดาสมประกายพรุ่งยื่นเมียนเชิญน้องวัดหกสับชนำตะมุกติดยื่นไอ้เปลือบานมีโปรเชอร์ไอ้เล่ากี่ทั้งกะโลโดยฉะนั้นไปยื่นดำบันปรามรอยเดิมมาเปื้อนเดิมตามสลายจำใบสมประในนาทิตเปลือประปิลนี่เต้าเฮยแค่นี้ธรรมะดำบันปีรอยเดิมเนียงนุนเบงกันยุงเฮยมุ่นลืออกุญโยมอภิบาลเขตบาดดำบองแต่ธรรมะเต็งแต่สลายปิงจัดจึงกี้ได้ประดอการสหการอ๋อเมียนตะมุยกดยมโปรจันสพอลโอ้ยแต่ลือถ้าได้กุญบุตรบุญเต็งมวนตะบาดดำบองรถตามปะกินไปใจธรรมะอดได้โยไปคลาแต่รถเตือนบันโยเมื่อรถมันเตือนอดโยอันนึงเชียร์เรื่องแต่ธรรมะประเสริฐยุ้ยตั้งปีโยมเราซิมเรียบโยมเธอกิจการนึงไปเสะละอ๋อให้ยึงจังเคยจังธรรมะจังเคยจะบีบจังปันเตะโดยเล่ตะบอนคลาวิ้งธรรมะมวนตะดำเชื้อจับเราขนมเตี๋ยสนะประชุมเรื่องตะกาเปียปริจับไอ้ดอกธรรมะถ้าเอาไปจำไอ้เธอธรรมะเตาปิงวิ่งเลิงลือล้านโอ้ตันเลียไปลือล้านปนัสนะธรรมะอัดขังไอ้ปวดนึงเรื่องเมียนเรื่องไอ้เต้าขังบักเนี่ยเป็นหลงวงนะจับได้เต้าให้ดอกให้จับธรรมะใบมงขนมประตูเตี๋ยสนะกุยกึดกึดเท่าเรามือช่อมได้กูน้อยเมียนเขาไอ้หวังไอ้มุมปิงวิ่งสมเอาหาสับติดธรรมะได้ย่อเต้าเอานุ่งเมียนไอ้ปวดธรรมะบอกเอานุ่งท้ายื่นรุมเนี้ยกาเปียปริหลงนะแต่โยเอาน้องตาแจงเย็นโยมากาเปรี้ยปรี้โยมเราเปรี้ยวเฮียท่าอดได้ได้คุณอดอ่อยใจนะธรรมะท่านนี่โยมมือเท่าเอาเนี่ยธรรมะตาเสทายื่นรุ่งเนี้ยกาเปรี้ยปรี้หลงก็ท่านนึงอดบานได้ใจอดบานนะธรรมะฉบกุยนอนนุ่งใบหมงบัดเทียต้องอ๋อธรรมะกุยเธอมันดังมันลือแต่ให้ธรรมะเดอโมซูท่าใจเอาน้องข้อได้โยม